កឋិនហ្នឹងកថដាក់ស្រៈអេដាក់ណកឋិនៈចេញោកឋិនៈខ្លះសរសេរអក្សរថហ្នឹងអក្សរថធំមានថធំថទូចអូនឆ្ងល់ថមិនមានថធំថតូចទេញោមអាថយើងថតូចថធម្មតាតើថធំថយើងក្បាច់ឡើងលើចេះបន្តិចណាអញ្ចឹងណាញោមអានឹងថធំណាថធំមានក្បាច់ទេថតូចអត់សូវក្បាច់ទេយល់ទេញោមដល់ទៅយើងសរសេរច្រើនសរសេរអក្សរថថតូចធម្មតាតែពីរហ្នឹងសរសេរអត់ខុសទេថធំហ្នឹងច្រើនសរសេរតាមបត្រៃ3ដកថធំហ្នឹងកឋិនៈហ្នឹងហើយកឋិនៈប៉ិនសរសេរមួយណាក៏មិនខុសដែរណាញោមណាញាតិញោមអើយដឹងឮអត់ទេមីក្រូមុខស្អុយស្អុយអញ្ចឹងញាតិញោមអើយកឋិនៈហ្នឹងហើយកឋិនៈនេះប្រែឲ្យស្រួលស្ដាប់ស្មាអត់វែកធៀបវែកបច្ច័យអីទេកែលោញោមវិញប្រែឲ្យស្រួលស្ដាប់ថាធ្វើសម្ពុតត្រៃជីវរប្រគេនសង់ចេះទៅវិញឬមួយទៀតរូបធម៌និងនាមធម៌បូកបញ្ចូលគ្នាឲ្យឈ្មោះថាកឋិនញាតិញោមអើយណែពីពីពីនៃនៃមួយទៀតកឋិនៈនឹងប្រែថាពិបាករស់ពិបាកដោះពិបាករស់ពិបាកដោះហ្នឹងហើយចុះមិនក៏ប្រែអញ្ញាអញ្ញៃច្រើនមែនទេគុណនឹងមិនទាន់អស់ទេនៅអញ្ញាអញ្ញៃយើងនឹងទៀតញោមមិនទាន់អស់ទេបាទអាត្មាយកតែចំណុចដែលអស់យកមកស្រួលស្ដាប់ទេហើយបើអស់ហ្មងអញ្ញាអញ្ញៃញោមស្ដាប់មិនបានទេអញ្ចឹងកុំឲ្យអញ្ញាអញ្ញៃគេលោស្អីខាន់ស្អីគេមុនទេកឋិនទៀតទុកទេអញ្ញាអញ្ញៃនោះទៀតមិនអញ្ចឹងឲ្យញោមអ្នកអំពេញឥឡូវហេតុអីបានកឋិននឹងប្រគេនសម្ពុតត្រៃជីវរទៅសង់ព្រោះកឋិនៈទៀនអ្នកនេះបានន័យថាឲ្យសម្ពុតនឹងមកឲ្យសម្ពុតមិនសម្ពុតញោមទេបើឲ្យសម្ពុតញោមមកអាត្មាស្លៀកក៏អត់ស្លៀកដែរតែអាត្មាឲ្យសម្ពុតអាត្មាទៅញោមក៏ញោមមកស្លៀកដែរពាក្យថាសម្ពុតបានន័យថាមកឈុតនឹងមកហ្នឹងពាក្យថាសម្ពុតដែរញោមណាអញ្ចឹងបើសម្ពុតមកត្បូងបានន័យថាសម្ពុតនឹងអាចកាត់អាវក៏បានសម្ពុតក៏បានអាវខ្លីក៏បានអាវវែងក៏បានឃើញទេអាហ្នឹងហៅមកត្បូងនោះហ្មងដល់ទៅពេលហៅសម្ពុតគេច្រើនហៅសម្ពុតពាក្យហ្នឹងគឺជាពាក្យនិយាយទាំងចពោទាំងស្បង់ទាំងសង្ឃេដីទាំងអស់ឬគេហៅថាសម្ពុតស្បង់ស្បៃត្រៃចីវរស្ដាប់ឮដែរញោមសម្ពុតស្បង់ស្បៃត្រៃចីវរឃើញទេឬហៅថាសម្ពុតត្រៃចីវរក៏បានស្ដាប់ឮដែរហើយបើយើងអត់យល់ហីមិនកឋិនទៅប្រគេនសពុតលោកវិញ
ណាវាអត់មែនតាក់ទងជាមួយសពុតញាតញោមទេគឺសពុតស្បង់ស្បៃត្រៃជីវរពាក្យនេះដែលហៅថាកឋិនគឺធ្វើសពុតស្បង់ស្បៃត្រៃជីវរប្រគេនលោកហ្នឹងហៅថាកឋិនហ្នឹងន័យវិញថ្មប្រាប់មិញហ្នឹងណាញោមណាយល់ទេគេនិយាយចាប់ដើមយល់បដាបដាយល់ទេមួយទៀតកឋិនការបូកបញ្ចូលរូបពធនិងនាមពធចូលគ្នាឈ្មោះថាកឋិនរូបពធបានន័យថារបស់ដែលមានរូបនាមធបានន័យថាមានតែឈ្មោះអត់ឃើញរូបអញ្ចឹងឯងញោមមានតែរូបមានទាំងឈ្មោះត្រង់ណាគេហៅថារូបពធរូបពធយើងមើលឃើញត្រៃហ្នឹងមើលឃើញរូបបែរនេះញោមហ្នឹងអញ្ចឹងបើកឋិនអត់មានរូបគឺត្រៃស្បង់ស្បៃត្រៃជីវរទេធ្វើកឋិនអត់កើតទេហ្នឹងហើយសម្រាញ់យ៉ាងម៉េចក៏អត់ចេញដែរអញ្ចឹងត្រូវចាំបាច់រូបពធគឺស្បង់សង្កដីជីវរ3នេះណាមួយក៏បានណាមួយហ្នឹងបានន័យថាអញ្ចឹង3ហ្នឹងបើអត់គ្រប់ទេញោមមានតែ1ឯងមានតែស្បង់1ឯងក៏បានដែរមិន3ហ្នឹងត្រូវតែមាន3ឯង3ហ្នឹងមានតែ1ណាក៏បានដែរអាហ្នឹងហៅថារូបពធនេះនេះជាពោហ្នឹងហើយហ្នឹងហៅរូបពធឃើញទេញោមឃើញទេឃើញទេឃើញឃើញឃើញមកស្មាមីក្រូអត់លឺទេនឹងឃើញនឹងហៅតែរូបធម៌ហ្នឹងហើយនាមធម៌មានតែឈ្មោះប៉ុន្តែអត់ឃើញរូបទេក៏មានតែឈ្មោះអត់ឃើញរូបទេដូចភិក្ខុសង្ឃលោកកុងចាំព្រះវស្សាញាតិញោមដែលមើលឃើញព្រះវស្សាទេមើលអត់ឃើញទេដឹងតែ3ខែលោកចាំប៉ុមើលមិនឃើញព្រះវស្សាទេមែនទេញោមណាអោភិក្ខុសង្ឃត្រូវមានកម្មគេហៅថាសង្ឃកម្មព្រមគ្នាក្នុងវត្តដូចជាត្រូវមានភិក្ខុម្អងយ៉ាងអន់បំផុតក្នុងវត្តត្រូវមានភិក្ខុម្អងចាំវស្សាតែបើវត្តនឹងមានលោកនេនទាំងអស់អត់ភិក្ខុម្អងមិនអាចហែកឋិនទៅបានទេឃើញទេញ៉ែនោណែអានឹងតាក់ទងរឿងមានឈ្មោះវិន័យណែឈ្មោះវិន័យដូចជាអ្នកក្រាលក្រងត្រូវចេះអានិសង្ឃ5ចាំមេត្តិកា8ពលិពោត2អនត្តតាការៈ24អត្ថតាការៈ17ប៉ិនញោមមើលមិនដែលឃើញហ្នឹងមែនទេញាតិញោមមានឈ្មោះហៅអញ្ចឹងការស្រស់ស្រួលការសាមគ្គីគ្នាក្នុងវិន័យកម្មរបស់សង្ឃអានឹងឈ្មោះថានាមធម៌បើលោកមិនត្រូវគ្នាទេដល់ថ្ងៃចេញវស្សាញោមហែកឋិនទៅក៏អត់បានដែរនឹងវាបោកចូលគ្នាអញ្ចឹងណាញោមណាឧទាហរណ៍3ខែក្នុងវស្សាពុទ្ធជាម្ចាស់ព្រះអង្គឲ្យភិក្ខុសង្ឃនឹងបង្កើតការសាមគ្គីគ្នាតែលោកសង្ឃ3ខែហ្នឹងមិនសាមគ្គីគ្នាទេឈ
ឆ្លោះគ្នាតិចថាលោកអត់ចេះឆ្លោះគ្នាតើឆ្លោះដូចគ្នាណានិយាយមែននិយាយស្រស់អាញឹមចឹងតើអូលោកសម័យព្រះក៏ឆ្លោះដែរលោកចាអូឆ្លោះតបវត្តសម័យព្រះព្រះធម្មកថាឯព្រះវិន័យធោះឆ្លោះគ្នារឿងចូលប្រគុណនោះអូអស់ចាឆ្លោះឡើងបែកវត្តលោកចាណាញោមណាធ្លាប់ស្ដាប់រឿងហ្នឹងហ៎ឆ្លោះមើលទៅព្រះហានស្ដាប់ព្រះមិនចេញពីវត្តហ្នឹងទៅព្រះអង្គទៅគង់ក្នុងព្រៃមួយស្វាយតម្រៃនោះទៅបងអើយនេះឆ្លោះហ្នឹងព្រះនៅផងខាងធម្មកថាលោកមានកូនសិស្សលោកកូនសិស្សគេកាន់ជើងលោកគ្រូគេទៅខាងវិន័យធម៌លោកមានកូនសិស្សលោកកាន់ជើងខាងកូនសិស្សខាងលោកគ្រូគេទៅហើយដល់តបិណ្ឌបាទញោមណាខាងធម្មកថាគេដាក់តែធម្មកថាគ្នាគេទៅញោមណាខាងវិន័យធម៌គេដាក់បាយតែវិន័យធម៌គ្នាគេទៅឆ្លោះដល់ទេវតាទៀតទេវតាណាឆ្លាញ់ធម្មកថាគេខាងធម្មកថាទៅទេវតាណាឆ្លាញ់វិន័យធម៌គំត្រខាងវិន័យធម៌គេទៅឆ្លោះតាំងព្រះនៅនោះហើយរឿងរាល់ថ្ងៃឆ្លោះគ្នាមានអីចម្លែកញោមមែនទេញោមណាណាញោមណាឡូវនោះស្មុកស្មាញពេញ Facebook ហើយឡើយបើពេលណាក៏គឺគេជេរថ្ងៃមុននោះផុសវីដេអូមួយទេសរឿងនាងមាលិកាអគ្គមហេសីប្របាទបសេនតិកោសលសាវរៈចូលមើលខមមិនគេថាក្បាលហើយសោះអង្គុលអស់ទេវាអត់មានតាកតោងអីសោះរឿងមាលិកាបាទមកដល់អូឥឡូវល្អអស់ទោះឥឡូវនេះអត់មានអីចម្លែកទេតាំងព្រះនៅក៏អញ្ចឹងដែរញោមមែនទេញោមណាយ៉ាងហើយអើដល់រួចមកក្រុមគេថាអាឡប់អាឡប់ប្រឡប់ដល់គេថាក្បាលសំអង្គុលឈើមើលទៅចេះក្បាលឯងមិនក៏សំអង្គុលឈើអញ្ចឹងបានថាកាលនោះឆ្លោះញាតិញោមឆ្លោះដល់ទៅពពុទ្ធហាមបាត់ស្ដាប់ញាតិញោមត្រូវវិភាគសំបីពពុទ្ធហាមបាត់ស្ដាប់យុទ្ធសាស្ត្ររបស់ព្រះអង្គមានតែព្រះអង្គមិនហាមមិននិយាយមិនស្ដីតែព្រះអង្គចេញអំពីវត្តខុសិតារាមវត្តដែលលោកគង់ហ្នឹងចេញទៅតគង់នៅក្នុងព្រៃរខេតវត្តណាញោមនៅក្នុងព្រៃហ្នឹងគង់មកប្រសាណាញោម3ខែណាញោមញាតិញោមមកអង្គឯងឲ្យគុតក្នុងប្រសា3ខែតែដោយសារបុណ្យខ្ពស់ព្រះអង្គមានបុណ្យច្រើនដំរីបាលេឡៃកដំរីនឹងកលម្រើព្រះអង្គដូចមនុស្សចាស់នេះខ្ញុំដូចមនុស្សចាស់តាអស់ពីដំរីស្វាស្វាបេះផ្លែឈើឲ្យដំរីឲ្យព្រះអង្គសោយថ្វាយព្រះអង្គទៀតហើយដំរីនៅក្នុងព្រះអថកថាធម្មបត្តិដំរីនឹងចេះជាងមនុស្សទៀតណាញាតិខ្ញុំមានទឹកក្តៅទឹកត្រជាក់ថ្វាយព្រះអង្គស្រង់ទៀតថ្វាយអានធម្មបត្តិទៅដល់កន្លែងហ្នឹងមកស្ងើចតែដំរីធ្វើបានមនុស្សធម្មតាធ្វើមិនបានជាសត្វណាធ្វើបានណា
ដូចថាមានកឡុកទឹកមួយអញ្ចឹងទៅហើយចង់ឲ្យទឹកហ្នឹងក្តៅធ្វើទឹកក្តៅប្រគេនថ្វាយព្រះស្រង់គេទៅទៅគួតជាមួយនឹងមែកងាប់ងាប់ទៅឆេះទៅដុតអាគុលឈើក្បែរហ្នឹងឆេះទៅយកប្រមោយគេអាគុលឈើហ្នឹងទម្លាក់ចូលអាទឹកកឡុកហ្នឹងទៅដល់ទៅពេលវាលុតអស់ទឹកក្តៅល្មមទៅនិមន្តព្រះសម្មាសម្ពុទ្ធស្រង់ឃើញទេញោមណែនិយាយរឿងលោកឆ្លោះគ្នានេះសិនដល់បរិស័ទចែកបរិស័ទកូនសិស្សចែកកូនសិស្សទេវតានោះចែកទេវតាទៀតទេដោយបង្កើដល់វិភាកនាំគ្នាមកមើលព្រះមុនចេញពីវត្តបាត់ដល់គិតទៅញាតញោមយល់មកយល់អើប្រហែលព្រះលោកមិនគង់នៅផងហើយព្រះមិនស្ដាប់ផងយើងទៅគ្រប់គ្រងនៅណានេះក៏លែងជឿវិន័យធម៌នេះក៏លែងជឿធម្មកថាយូរយូរទៅអស់បាយឆានប្រោនេះយូរយូរទៅណាដល់យូរយូរទៅអស់អ្នកគ្រប់គ្រងគឺរត់ទៅរកព្រះដែលខ្លួនឯងត្រូវគ្នាវិញទៅនេះយុទ្ធសាស្ត្រមួយយើងគួរគិតដែរមនុស្សខ្លះគាំទ្រច្រើនខូចទៅវិញណាណាគាំទ្រទាំងខ្លួនឯងនឹងខ្លួនឯងវាភ្លេចហើយញោមចេះតែគាំទ្រអញ្ចឹងតើគិតឲ្យគ្រប់ជ្រុងជ្រោយមុននឹងធ្វើអីក៏ដោយអញ្ចឹងបានលោកតាឆឹងកានក៏ថាបើគេសរសើរលើកដំកើងកុំអញើតញើងគិតថាក្រន់គួខំគិតគូមើលឲ្យតាន់ក្រែងភ័ន្តស្មារតីដល់ខុសផ្លូវតែឆឹងកានក៏ថាអញ្ចឹងឯងខ្ញុំអញ្ចឹងគេសរសើរខ្លះសរសើរសម្លាប់យើងហ្មងហ្នឹងណាខ្ញុំជឿឯងខ្ញុំជឿជឿមកអ្នកជឿអញ្ចឹងគេសរសើរកុំចូលពេកណានិយាយគ្នាហើយតែបើគេនិន្នទាក៏កុំក្រោនទ្រាំសិនតែឆឹងកានគាត់ប្រាប់ថាបើគេនិន្នទាកុំអាក្រោតច្រឡោតតោតូមុខកញ្ញើគួខំគិតគូមើលតម្រូវណាកែតម្រូវក្រែងដើរចំផ្លូវមានប្រយោជន៍នឹងគេនិន្នាខ្លះយើងយកមកគិតដែរណាញោមណាដូចគេថាក្បាលល្អឯងសំគុលល្អស្អីមើលដែរអាក្បាលឯងបើថាវាសំយើងកែក្បាលយើងតិចកុំឲ្យវាសំមើលដែរអញ្ចឹងណាញោមណាអានឹងយើងមិនបាច់ក្រោតទេពេលណាសរសើរក៏ដោយនិន្នាក៏ដោយគិតសិនសរសើរខ្លះសម្លាប់និន្ទាខ្លះនាំឲ្យយើងល្អដែរទេមែនទេញាតិញោមយល់អញ្ចឹងត្រឡប់រឿងយើងមកវិញ3ខែបើមិនត្រូវគ្នាដល់ថ្ងៃប្រវណ្ណាចេញភាសាអ្នកដល់ថ្ងៃប្រវណ្ណាចេញភាសាបើអត់ត្រូវគ្នាទេចេញភាសាឲ្យញោមដល់ពេលហែកឋិនចូលកឋិនមួយនេះប្រកាសជាមិនល្អឡើយឃើញទេញាតិញោមចឹងធ្វើម៉េចត្រូវគ្នាហើយស្រស់ស្រួលគ្នាហើយអាហ្នឹងត្រង់ហ្នឹងអាស្រស់ស្រួលគ្នាអាត្រូវគ្នាអាសាមគ្គីភាពគ្នាគឺជានាមធម៌អ្វីដែលមានតែឈ្មោះបូកជាមួយរូបធម៌នេះបានឈ្មោះថាកថាយល់ទេញោមយល់អញ្ចឹងមានន័យហ៎មិញ3ហ៎3ន័យកថាទី1ថានាមសម្ពុទ្ធប្រកេនប្រសង់កថាទី2ថារូបធម៌នាមធម៌បូកបញ្ចូលគ្នាមិនមែន3ទេតែ7ឯណែអាទី3នេះបានស្រួលទេកថាមានន័យថាពិបាករស់
កំរល់រស់ណែញោមគ្រោះថ្នាក់កន្លែងហ្នឹងកឋិនណាហើយបើអាត្មាថាពិបាកម្លឹងម្លឹងញោមប្រកាសជាឈប់ធ្វើហើយតែឈប់ធ្វើកុនណាហើយតែកុនវាធំជាងលខោនពលលខោនអស់គ្នាច្រើនពេកកុនមិនសូវអស់គ្នាបើបានមនុស្សធំធំជាងលខោនម៉េចញោមឥឡូវយើងវាភាពមិនបានកំរោពិបាកម្លេះពិបាកណាស់នៅក្នុងកឋិនអ្នកថារកិច្ចបៃដកយើងលេខ8ព្រះវិន័យបៃដកលោកថាឧបមានឹងមនុស្សម្នាក់ទៅកាត់ឈើស្នឹងយកមកដោតនឹងផែនដីឈើនឹងវាពិបាករស់យ៉ាងណាកឋិនក៏ពិបាករស់អញ្ចឹងឃើញទេញោមมันស្រួលទេណាពិបាករស់តែបើសម្រាប់ញោមសម្រាប់ញោមគេហៅថាកឋិនតាយុញោមមិនសូវអីប៉ុន្មានទេមិនសូវខាតទេតែបើលោកសង្ឃខាតតែបើញោមមិនសូវខាតទេករណីអានិសង្ឃកឋិននឹងមិនទៅជាកឋិនតែអានិសង្ឃជ័យវរៈទានរបស់ញោមនៅតែមានអត់បានកឋិនតែបានអានិសង្ឃជ័យវរៈទានយល់ទេញោមអត់ខាតទេបនញោមនៅតែបានរហូតតែលោកសង្ឃខាតខាតបើសិនជាបញ្ហាមិនយល់មិនដឹងពីការក្រៅក្រងមិនដឹងពីវិន័យកិច្ចមិនដឹងពីជប៉ុនណាដែលត្រូវទាញយកមកក្រៅក្រងមិនដឹងខ្នាតមិនដឹងបន្ទាត់មិនយល់ក្រៅក្រងវាមិនឡើងកឋិនហ្នឹងណាញោមហ្នឹងហើយហើយដល់មិនឡើងកឋិនធ្វើម៉េចបានសម្រេចអានិសង្ឃ5ទៅលោកសង្ឃខាតអនាមន្តចារោក៏អត់អាសមាទានចារោក៏អត់គណៈភោជនังក៏អត់យាវតតជេវរังយោចតតជេវរុបាតោសោនេសង្ឃបវិសតិអត់ដូចគ្នាហ្នឹងបើអត់ត្រឹមត្រូវណាញាតិញោមហើយបើញោមបានមិនទៅជាកឋិនតែញោមទៅជាជេវរៈទានប្រហើយហើយអានិសង្ឃជេវរៈទាននៅតែរូបស្អាតដូចតែកឋិនចឹងនៅតែអញ្ចឹងតែនេះវាសំខាន់ពីរផ្នែកទេបុណ្យក្រៅពីហ្នឹងសំខាន់តែមួយទេគឺញោមទេរៀបចំបុណ្យលោកសង្ឃជាបដិគ្គាកតែកឋិននេះត្រូវសំខាន់ទាំងពីរទាំងទាយកអ្នកឲ្យទាំងបដិគ្គាកអ្នកទទួលត្រូវតែមានវិន័យកិច្ចចេះយល់ដឹងទាំងអស់ទៅបានកឋិនហ្នឹងវាទៅរួចកុំទេពិបាកច្រើនពេកទេអាសនុកខ្លះទៅនាំញាតិញោមស្ដាប់ទៅគួរយ៉ាប់មែនទេញោមណាឥឡូវយើងនិយាយឲ្យស្រួលវិញណាញោមណាហ្នឹងអាត្មាចង់បញ្ជាក់ប្រាប់ញោមនិយមន័យនៃពាក្យថាកឋិនដែលពិបាកធ្វើពិបាកលៃពិបាកនឹងប្រព្រឹត្តទៅឃើញទេញាតិញោមចាស់ដូចម្ដេចបើគេសួរដូចម្ដេចហៅថាកឋិនថាកឋិនកាលដូចម្ដេចហៅថាកឋិនខេតដូចម្ដេចហៅថាកឋិនកម្មនេះមានយ៉ាងហ្នឹងញោមកឋិនទានកឋិនកាលកឋិនខេតកឋិនកម្មណាសពាកឋិនទាំងអស់ឃើញទេញោមចុះមិនបានញោមជ្រើសរើសយកតែពាកហ្នឹងមួយមកដាក់ថាកឋិនទានមិនមិនព្រមដាក់ថាពិធីបុណ្យកឋិនខេតឬពិធីបុណ្យកឋិនកាល
ហេតុអីបានត្រូវយកតែមួយពាក្យដល់4 5នោះហ្នឹងមិញហ្នឹងលើញាតញោមបណ្ឌពុនណាច្រើនណាស់ញាតញោមមិនន័យច្រើនណាស់មិនបានត្រូវយករើសយកតែមួយនៃកថាទានគឺនៃការឲ្យព្រោះយើងប្រើពាក្យទានអ្នកពីមុខតដាក់ស្រាណូមិនចឹងហ្នឹងញោមតសាណូទានអ្នកអញ្ចឹងហីទានអ្នកហ្នឹងប្រែថាម៉េចឲ្យអញ្ចឹងបើដាក់កថាទានញោមកំពុងតែឲ្យសម្ពុតកថានេះបងតេញដាក់មកនេះបែបងឲ្យហើយឲ្យហើយប្រគេនដូចគ្នាខុសគ្នាដូចគ្នាឲ្យប្រគេនជូនថ្វាយដូចគ្នាខុសគ្នាដូចគ្នាមានអីខុសអញ្ចឹងទានអ្នកប្រែតែប្រគេនមកបានមែនទេញាតិញោមទានអ្នកប្រែតែថ្វាយក៏បានទានអ្នកប្រែតែឲ្យក៏បានទានអ្នកប្រែតែជូនក៏បានមកពីស្រុកយើងមានប្រភេទខុសគ្នាមានព្រះរាជាមានព្រះសង្ឃមានចាស់ប្រធាចារ្យមានក្មេងហើយបើស្រុកគេអត់មានភាសាច្រើនលំដាប់ដូចយើងអញ្ចឹងគេប្រើពាក្យតែមួយឧទាហរណ៍ថាម៉ែក៏យូកូនក៏យូប្តីក៏យូប្រពន្ធក៏យូនេះយើងយល់ I miss you you តែប៉ុណ្ណឹងអត់មាន I miss អូនសម្លាញ់ចិត្តបងតែមួយគត់បងសម្លាញ់ល្វែងពេកគេប្រើតែមួយប៉ុន្តែយើងវាមានសង្កសັບរាជសັບហើយនឹងសម្លាញ់សັບធម្មតាមែនទេញាតិញោមព្រះរាជាប្រកករណាថ្លៃពិសេសជីវិតលំកល់លើត្បូងហើយណាទូលព្រះបង្គំជាខ្ញុំម្ចាស់ហើយណាញាតិញោមហើយយើងពេលខ្លះវាពិបាកញោមញោមខ្លះពិបាកនិយាយគ្នាទៅនិយាយមួយលោកឲ្យមួយស្ដាច់ទេនិយាយអាម៉េចអត់ត្រូវទេអត់ពិបាកទេទូលបង្គំគឺដឹងតែស្ដាច់ហើយទូលបង្គំហើយបើនិយាយមួយលោកបាច់ទូលបង្គំហ្នឹងបាច់ទេខ្ញុំប្រកាសរណាហ្នឹងញ៉ែនេះហ្នឹងហើយទូលបង្គំអោះខ្ញុំព្រះករណាអត់មានអីពិបាកទេហើយបើនិយាយជាមួយលោកឆ្លើយលោកតកណាតែព្រះហព្រះមហាសត្វករណាថ្លៃពិសេសហ្នឹងញ៉ែនេះហ្នឹងមានអីពិបាកមែនទេញោមណោះបើញោមណាស់ទៅយកពាក្យស្ដាច់មកប្រើមួយលោកអស់ហើយព្រះអង្គមុនឆាន់ព្រះអង្គមុនសោយសោយអីញោមឆាន់តើសោយងាយឆ្អែតមែនទេដល់ទៅពេលសង្កសັບយើងនិយាយពាក្យសង្មួយញោមដូចអាត្មាអាត្មាមនុស្សសាមញ្ញទេដល់ទៅពេលមកជាលោកសង្ឃអាត្មានិយាយភាសាសង្កសັບជាមួយញោមញោមអាត្មាហើយដល់ញោមចឹងណាអាត្មាមនុស្សធម្មតាដល់ពេលអាត្មាបោះលោកសង្ឃកណារីគុណម្ចាស់កណាព្រះអង្គចេះព្រះអង្គចុះហ្នឹងមានអីមែនមែនញោមយល់ហ្នឹងអញ្ចឹងបើយើងនិយាយពីកថាទានយកកថានេះប្រគេនសង្ឃឃើញទេអញ្ចឹងបានយើងអត់ប្រើកថាខេតទេព្រោះវាអត់ត្រូវមួយពាក្យហ្នឹងគឺពាក្យនេះពាក្យកថាទានបានសរសេរសម្បត្តិបុណ្យដាក់កថាទានគឺប្រគេនចំពោះព្រះសង្ឃនៅវត្តសង្សំកុសលញាតិញោមអើយអើយញាតិញោមយល់ចាស់ដល់កថាកាលកថាកាលបើប្រើក៏វាមិនខុសដែរប៉ុន្តែវាអត់សូវចំគ
េប្រើពាក្យកឋិនកាលគឺគេនិយាយកាលវេលារបស់កឋិនគឺរាប់ពីថ្ងៃ100ខែអាសត់មករហូតដល់ថ្ងៃប្រមាណបានអស់កឋិនញោមពេញបរមីខែប្រគុណណាខែចែកណាខែកដកណាអូអីដូចខែមៀកទេហ៎ញោមពី100ខែអាសត់ដល់ពេញបោខែមៀកទេហ៎កដកណាច្បាស់អត់ហ្នឹងប្រកបទេតោះជឿតាមញោមម្ដងកដកក៏កដកអញ្ចឹងបើសរុបទៅប៉ុន្មានថ្ងៃញោម29ថ្ងៃអាហ្នឹងគេហៅថាកឋិនកាលហើយតិចញោមទៅធ្វើខុសហ្នឹងវាអត់ត្រូវរឿងកឋិនទេមែនទេញោមអត់ត្រូវរឿងទេញោមដឹងដូចជាន់គ្នាច្រើនគិតចង់ដាក់បុណ្យកឋិនឯងថ្ងៃពេញបោខែមករាម្ដងវាស្រឡះគេវាអត់ត្រូវរឿងណាញោមណាចឹងបានហៅថាកឋិនកាលគឺមានកាលចឹងមានកាលវេលាណាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គអនុញ្ញាតឲ្យតែពេលចេញវស្សាហើយគឺច្រឡប់ពីពេលចេញវស្សាទៅ29ថ្ងៃណាញោមណាធ្វើថ្ងៃណាក៏បានដែរបើឥឡូវចោះទៅសៅរ៍អាទិត្យសៅរ៍អាទិត្យសៅរ៍អាទិត្យហ្នឹងហើយចុះមួយទៀតកឋិនខេតដូចម្ដេចកឋិនខេតខេតហ្នឹងសរសេរដូចខេតតកែវខេតព្រៃវែងខេតកំពង់ចាមខេតកំពង់ស្ពឺអីចឹងណាខេតសរសេរដូចគ្នាខសរសេរតជាងតណាញោមភាសាបាលីតញោមខេតហ្នឹងណាភាសាបាលីតខេតប្រែជាភាសាខ្មែរថាស្រែញោមស្រែហើយញោមស្គាល់ស្រែដែរស្រែគេសម្រាប់ធ្វើអីធ្វើស្រូវស្រូវហ្នឹងគេយកពូជស្រូវយកទៅធ្វើនៅហ្នឹងបានផលស្រូវមកវិញគឺស្រែដល់ហៅថាកឋិនខេតបានន័យថាកន្លែងដែលសាព្រោះពូជកឋិនឲ្យដុះអូកឋិនមានស្រែទៀតហ៎ហើយនេះញោមចាំបានថាថ្ងៃនេះចង់ទៅអស់ហ្មងឲ្យញោមយល់ចាំមិនកឋិនខេតហ្នឹងយ៉ាងម៉េចជាពូជរបស់កឋិនដែលកើតចេញមកកឋិនកើតចេញពីពូជអីមុនឥឡូវនិយាយពូជកឋិនហ្នឹងហើយពូជកឋិនពូជរបស់កឋិនមាន2ដែលត្រូវកើតបើញោមដាំដូងវាចេញពូជដូងហ៎ញោមមែនទេញោមដល់ឲ្យញោមដាំខ្នោពូជខ្នោដល់ញោមដាំកឋិនពូជកឋិនចាឥឡូវកឋិនខេតខេតរបស់កឋិនស្រែរបស់កឋិនហ្នឹងរឿងអីលោកសំដៅលើចំណុច2យ៉ាងទី1ពូជរបស់កឋិនកើតគឺស្បង់ជីវរហ្នឹងហើយដោយដើមហេតុនៃការកើតនៃរឿងកឋិនហ្នឹងមានរឿងក្នុងព្រះវិន័យបិដកហ្នឹងដដែលវិន័យបិដកលេខ8ត្រង់កឋិនអ្នកខន្ធកៈញោមមានឱកាសឯងអានលេងលេងសិនទៅកុំចេះតែជឿគេតាទំ13មិនហ៊ានធ្វើកឋិននេះខ្លាចងាប់ចេះតែភូតខ្លួនឯងនោះហ្មងនឹងបិព្រឹកមិញគេឆាតទេលេក្រាមមកដូចគុណកណាអត់តន់ការប្តីផងទូត្រៃបានអត់សួរថាមិនខុសអីញោមអេឮគេថាអត់បានទេអាហ្នឹងវាគេមានហានខាត់បើអត់មានប្តីមានអីចឹងត្រូវខុសនេះខុសនោះតាអាត្មាថាអត់ទេហើយបើញោមអត់ការប្តីហ្នឹងទូលកឋិនយ៉ាងណៃអាត្មាអត់តន់មានប្រពន្ធហ្នឹងទូលកឋិនងាប់ដែរណា
ណាយោមណាមែនមែនយោមចាអាត្មាពួកអាត្មានៅវត្តពេលខ្លះមានតន់ពេញកំឡោះផងលោកនេនទុយទុយមិនងាប់អស់ពេញវត្តឯកថាណំដល់ចឹងហើយកថាណំនោះលោកផ្អើលពេញវត្តអត់បានទេងាប់ទៅយើងវាអត់តកតងអីរឿងហ្នឹងទេចឹងឲ្យញោមព្យាយាមអានព្យាយាមយល់កាលណាញោមអានបន្តិចញោមយល់បន្តិចញោមអត់គិតថាកថាហ្នឹងចង្រៃទេតែកថាហ្នឹងចង្រៃអត់ទេកន្លែងខ្លះទូត្រៃក្មេងអត់ហ៊ានទូលទេតបឲ្យចាស់ចាស់ទូលបើកាលណាក្មេងទូលរស់ស៊ីអត់មានអញ្ចឹងគេឲ្យចាស់ចាស់ទូលអូញោមចាញ់មនោគមចាស់ចាស់ហើយចាស់ចាស់គាត់ចង់ទូលមិនចង់ឲ្យយើងទូលហ្នឹងបាទវាអត់មានតកតងរស់ស៊ីមានមកស៊ីមានមានតកតងឲ្យមួយកថាញោមកថាមានដឹងរឿងហ្នឹងណាអស់ស៊ីមានមានលើញោមហ្មងកថាអត់ដឹងទេមែនទេញោមតិចមកបន្ទោសកថាណារស់ស៊ីមានបន្ទោសកថាណារស់ស៊ីក្របន្ទោសកថាអត់ទេណាកថាសមអត់ដឹងអត់លើគឺញោមខ្លួនឯងអ្នកធ្វើកថាទូលបានទេរស់ស៊ីដាក់អត់មានប្តីធ្វើបានទេខ្លាចប្រឹវអត់មានប្រពន្ធធ្វើបានទេខ្លាចផ្ទះបាញ់ងាប់អូអាក្រក់ក្រៃមែនកថាណាតែតាមពិតចាស់ចាស់គាត់ចង់ទូលនឹងគាត់គិតដែរបើឲ្យក្មេងក្មេងទូលអញឆ្នាំក្រោយនឹងបានធ្វើអត់ក្រោយលោកដើមរួចបានអីទូលគេអញ្ចឹងប្រាប់ទៅលួងទៅអោះកុំទូលទេក្មេងអូនណាកុំចាំចាស់ទៅយើងនៅរស់ស៊ីមានកូនមានចៅចេះមិនបានទេដាក់ណាស់អញ្ចឹងទៅហើយគេជឿព្រាតទៅនឹងខុសអីដោយហូបអំពើអាចុងចេះហែលទឹកហ៎បានដឹងភូតក្មេងមិនភូតចឹងហ្មងភូតដោយយកដោយសន្តិវិធីនេះកាលបានអំពើមកដើមអាត្មាឆ្លប់ខ្លួនឯងចឹងអាបងបងគេថាហែងអត់ទាន់ចេះហែលទឹកទេអូនណាហែងស៊ីអំពើកុំស៊ីអាកុលធ្ងន់ណាស់លិចផ្លាប់គេថាគេធ្លាប់ហើយលិចផ្លាប់ប៉ុន្តែមុនចេះហែលទឹកហ្នឹងគឺគេស៊ីអាចុងហ្មងដល់ឲ្យយើងបានអំពើមកដើមមកយើងកាត់អាគុលគុលឲ្យអាចាស់ចាស់បងបងនោះអស់អាចដូនមួយស្មាហើយយកអាចុងហ្នឹងគេថាគេចេះហើយឡើយគេធ្លាប់ស៊ីអាចុងហ្នឹងហើយយើងណាអាចុងហ្នឹងតាមពិតអាចុងសាប់អាគេអាគុលផ្អែមនោះទៅបងអើយអាហ្នឹងវិធីសាស្ត្របោកនោះឆ្ងាញ់ណាមែនទេញ៉ែនោមញ៉ែនោមអើយលើហើយញោមអត់មានទោះអីទេកុំភ័យជាមួយកថាណាញោមណាអាណិតកថាផងកថាណាដឹងរឿងអីញោមភ័យមួយកថាវិញលើហើយញោមហ្នឹងហើយអញ្ចឹងកថាណាខេតគឺកន្លែងដែលកើតស្បង់ស្បៃត្រៃជីវរនឹងឯងបើអត់ស្បង់ស្បៃត្រៃជីវរធ្វើកថាអត់បានទេចុះបើសិនជាខ្ញុំកណាអត់ស្បង់ក៏អត់ចពោក៏អត់សង្ឃដីក៏អត់ប៉ុន្តែមានលុយ10000ដុល្លារប្រកេនដឹកគុណជំនួសកថាហ្មងហើយកថាហ្នឹងយកលុយ10000ដុល្លារក្រៅក្រងហ្មងឡើងកថាហ្នឹងអត់ហ្នឹងនិយាយចឹងអត់ហ្មងតែនេះញ៉ែនោះអត់ហ្មងហ្នឹងញោមកុំច្រឡំណាហើយកថានេះអាត្មាប្រាប់ញោមមិញម៉េចស្បង់មួយចពោមួយសង្កដីមួយតែកន្លែងខ្លះ
ទៅរកក្រែទៀតក្រែភួយមុងក្រែល្អល្អបានខែកឋិននឹងដែរតាញោមដល់ពេលហែវេទៅក្រៅក្រងទៅគេលើកក្រែដាក់ឲ្យពេញពហិរនោះរត់តែឡៃលោកគង់អត់បានព្រោះអានឹងកឋិនអានឹងអត់បរិស័យទេប្រកេតនឹងបានហើយល្អហើយតែមិនមែនយកក្រែមកក្រៅក្រងទេគឺយកស្បង់ឬជាពោឬសង្កដីយកមកក្រៅក្រងតែនេះហៅថាបរិវាររបស់កឋិនដាក់មកដាក់មកខុសទេអង្គមកតោនទៀតមកបើពហិរធំដែរ7ដល់10តោននោះបានអង្គដាក់មកអត់ខុសទេប៉ុន្តែមិនមែនយកអង្គក្រៅក្រងទេគឺយកស្បង់ជាពោសង្កដីយកមកក្រៅក្រងយល់ទេញោមហ្នឹងអញ្ចឹងបើមានហ្នឹងក៏មិនខុសដែរដាក់មកប៉ុន្តែក្រៅក្រងហ្នឹងក៏រស់ស្បង់ជាពោសង្កដីប៉ុន្តែចុះដឹកគុណបើមានស៊ីម៉ង់5តោនយកមកបានសួរយកស៊ីម៉ង់ក្រៅក៏ថាអត់ទេយកស្បង់ជាពោសង្កដីយល់ទេញោមអញ្ចឹងកឋិនខេតគឺកើតដោយស្បង់ជាពោឃើញទេញ៉ែនោះគឺកឋិនខេតដែរស្បង់ជាពោគឺប្រភពនៃការកើតស្បង់ជាពោហ្នឹងហ្មងពីដើមមិញមានសោតមានកបាសមានសបកថ្មីមានរោមសត្វច្រើនណាស់ញោមណាហ្នឹងឯងទាំងអស់ហ្នឹងផ្សំចូលគ្នាកើតទៅជាជាពោអាហ្នឹងហៅថាពូជដែលដោះកឋិនគឺមកពីហ្នឹងមកពីកបាសមកពីសោតមកពីសបកថ្មីមកពីរោមសត្វអីហ្នឹងអាហ្នឹងហៅថាប្រភពនៃការកឋិនទី2គឺមកអំពីមានលោកសង្ឃហ្នឹងហ្មងបើអត់លោកសង្ឃហើយកឋិនតនាក៏អត់បានដែរមែនទេញោមតិចច្រឡំហើយកឋិនទៅឲ្យម៉ែទៅអត់ទេណាខ្ញុំចង់ហើយកឋិនឲ្យម៉ែម្ដងអត់ទេតែបើជូនម៉ែដើម្បីធ្វើកឋិនបានមែនទេញោមណាអេដូចចង់ហើយកឋិនទៅលោកគ្រូម្ដងអ្នកគុណគ្រូកាលនៅពហិនអសរលោកគ្រូនោះក៏ក្រាក្រងបានដែរតើលោកសង្ឃនឹងហ្មងហើយលោកសង្ឃនឹងតើលោកភិក្ខុទៀតអាហ្នឹងវិន័យមានន័យកិច្ចហ្នឹងត្រូវតែមានភិក្ខុលោកនេន1000 10000 100000អង្គអត់ភិក្ខុមួយអង្គធ្វើកឋិនអត់បានទេចាំបាច់ណាហើយអាត្មាធ្លាប់ទេប្រាប់ញោមដែរពុតមួយវិន័យមួយទៀនក្នុងវិន័យមួយទៀនក្នុងប្រសោតឯទៀនក្នុងប្រសោតអត់គិតលោកនេនឲ្យតែសង្ឃគឺចិត្តចំពោះសង្ឃសង្ឃទាំងអស់តែបើក្នុងវិន័យនេះកឋិនវិន័យនេះគឺត្រូវតែមានភិក្ខុសង្ឃចិត្តឯកជនបវត្តនឹងភិក្ខុមានមួយអង្គគិតមិនហើយក្បួនខ្នាតក្រាលក្រមនឹងត្រូវប្រមាណអង្គត្រូវ5អង្គឡើងទៅចុះបើមានភិក្ខុមួយអង្គឯកជនគិតមិនទៅអានឹងគេខ្ចីអានឹងគេថាខ្ចីទេទេវត្តសំកុសលខ្ចីប្រសាទនាងខ្មៅឧទាហរណ៍ទេសំសល់145ប្រសាទនាងខ្មៅ345មិនខ្វះទេតត់មួយជើងប៉ះ5អង្គខ្វះដែរបើឧទាហរណ៍បើខ្វះណាញោមណាបើខ្វះបើខ្វះអង្សំអង្សាឥឡូវមាន1អង្គខ្វះ4អង្គទៀតធ្វើម៉េចគ្រប់5មើលខ្ចីពីវត្តផ្សេងបាន4អង្គបានខ្ចីមកធ្វើជាគណៈពរកៈគណៈពរកៈហ្នឹងមកគម្រប់សង្ឃឲ្យគ្រប់5តែអត់មានសិទ្ធចាត់ចែងលៀបដែលកើតក្នុងអារាមរបស់គេទេហាក់គណៈពរកៈអញ្ចឹងណាញោមណាគ្រប់5ជាខ្ចីបាន4តែបើវត្តហ្នឹងអត់មានទេមានលោកនេនចាំទេអត់បានទេត្រូវតែមានលោកផឹកមកមួយអង្គយល់ទេញោមហើយខ្ចីគេបានមក4អង្គហ្នឹងគឺមកធម្មតាហ្មងមក
ង់ជាហត្ថបាសមកគង់សោតកថាមួយគេហ្នឹងតែអត់មានចាត់ចែងលៀបរបស់គេបានទេណាក្នុងវិន័យលោកថាលៀបកើតក្នុងអារាមណាលៀបកើតក្នុងអាវាសណាអ្នកដែលចាំភាសាក្នុងទីនោះមានសិទ្ធិចាត់ចែងមិនមែនមានចៅអាវាសវត្តផ្សេងមកចាត់ចែងនោះទេអញ្ចឹងព្រះអង្គហ្នឹងលោកត្រូវចាត់ចែងអ្នកព្រះអង្គនេះត្រូវប្រគេនចំពោះ1នេះចំពោះ2ហើយអត់មានអេកណាមកខំខ្ចីកណាមកណាកណាមកផ្លូវឆ្ងាយណាចំពោះអត់មានប្រើសំបីអត់ទេគេឲ្យអីយកហ្នឹងទៅក៏អត់មកមកលោឡាញ៉ៃញ៉ៃហ្នឹងទេអត់ទេយល់ទេញាតិញោមញាតិញោមអំពេញយល់នឹងហៅថាកឋិនខេតនោះមានច្រើនណាស់ប្រទេស29ថ្ងៃនោះណាទៅទេផ្លែតអស់អញ្ចឹងញោមមួយទៀតកឋិនកម្មណែមិញកឋិនទានកឋិនកាលកឋិនខេតកឋិនកម្មកឋិនកម្មកម្មរបស់កឋិនមានកម្មច្រើនដោយស្មានថាបុណ្យធម្មតាបច្ច័យ4ជ័យវរៈទានធម្មតាញោមធ្វើតែញាតិញោមធម្មតាហ្នឹងទៅលោកសង្ឃមកដល់ក៏សោតសោតចប់ទៅទេឆាន់ទៅរួចឆាន់ហើយក៏មុនទៅវត្តទៅប្រគេនអីក៏ប្រគេនទៅតែនេះអត់ទេណាញាតិញោមណាហើយបើកម្មធម្មតាដូចបច្ច័យ4ចម្រើនបជនអីញោមលើកមកប្រគេនលោកមកតែកថាអត់ទេណាអត់បានឡើងប្រគេនផ្ទាល់ទេណាញាតិញោមដែលបានប្រគេនផ្ទាល់ដែរអញ្ញោមតិចច្រឡំមកទៅអត់បានឲ្យប្រគេនតិចមកងោលោកកដាលវិហារហ្នឹងទៅតាតាមិនសូវងោច្រើននិយាយងោចាអត់យល់ញោមាប្រគេនផ្ទាល់មិនបានអត់ទេជួបខានជួបដូចគុណយូរហើយប្រគេនផ្ទាល់ហ្មងតែកុំអាខានយូរក៏ដែរអាខានឆាក់ក៏ដែរមិនបាច់ផ្ទាល់ហើយដល់យើងថាអញ្ចឹងខឹងយើងហ្មងលោកវណ្ណនេះរឹកក៏ប្រគេនផ្ទាល់យកអូអត់ទេយកបើបានកឋិនទៅផ្ទាល់ហ្មងញោមមែនទេញោមអញ្ចឹងកឋិនខុសពីទៀនផ្សេងផ្សេងហ្នឹងឃើញទេញោមតើដាក់ដាក់កដាលវិហារដាក់កដាលវិហារចោលទៅឃើញខុសទេឃើញសង្ឃកម្មទេកម្មហ្នឹងខុសគេឃើញទេដល់ទៅពេលនៅកដាលព្រះវិហារញោមវេហើយអាចារ្យវេហើយដោយវាចារឲ្យឈ្មោះថាប្រគេនឯងវេហើយហ្នឹងប្រគេនឯងវាចារសំប្រងនិមន្តក្រាលក្រងនៅសម្ពុតត្រៃជីវរហាក់បីដូចជាអណ្ដែតសាស្ត្រឯដល់អាកាសមធ្យចំកដាព្រះវិហារចឹងលោកម្ចាស់ឲ្យក្រាលក្រងបានមុនចោះវេហើយប្រុចចុះទៅផ្ទះបាត់ហើយមិនបាច់នៅអឺតមើលទេលោកធ្វើអីធ្វើទៅហើយមិនបាច់ប្រគេនឯងຕົកហ្នឹងឯងណាញាតិញោមអាហ្នឹងខុសពីគេទេគេឃើញសោះឃើញកឋិនកម្មហ្នឹងខុសគេទេញាតិញោមអត់អាចប្រកេនបានទេណាញោមណាបើដល់រាប់ណាញោមប្រកេនបានកឋិនទាននេះលែងឈ្មោះថាជាសង្ឃទានសុតសុតព្រោះកឋិនជាសង្ឃទានសុតសុតអត់សង្ឃទានคล้ายคล้ายយើងធ្វើសង្ឃទានរាល់ថ្ងៃពេលខ្លះសង្ឃទានคล้ายคล้ายណាឯកឋិននេះអត់คล้ายคล้ายទេគឺសង្ឃទានពិតប្រាកដព្រោះញោមមិនបានប្រកេនចំពោះអង្គណាមួយឡើយណាញោមណាណាញោមណាចិត្តដែលថាសង្ឃទានคล้ายคล้ายរាល់ថ្ងៃនេះវាคล้ายคล้ายពេលខ្លះនិមន្តលោកមកទៅអង្គនេះរៀងស្និតជាងទៅប្រគេនរៀងច្រើនតិចទៅអង្គនោះមិនសូវស្និតទៅប៉ុណ្ណឹងទៅបានណាដឹងឆ្នាំណាជួបលោកនឹងទៀតផងអង្គនេះរៀងជ្រះថ្លាតិចទៅដាក់រៀងច្រើនទេអង្គនោះរៀងជ្រះអត់ផ្លឹកសូវថ្លាជ្រះធម្មតា
គេប៉ណ្ណេះសិនទៅដល់ថ្ងៃណាជួបទៀតបងបានជ្រះទៀតបងណាយំណោះហ្នឹងហើយអញ្ចឹងបានជាពេលខ្លះសង្ឃទានហ្នឹងអត់ពិតប្រកបទេហើយសង្ឃទានសុតសុតនេះសង្ឃទានបានផលច្រើនជាងបាទនៃបុគ្គលិកទានអញ្ចឹងកថាហ្នឹងគេហៅថាបានផលច្រើនមកអំពីធ្វើជាមួយសង្ឃសុតសុតតែម្ដងឮហើយញោមសង្ឃសុតសុតអត់មានអត់មានខ្លាយខ្លាយទេគឺពួកពាក្យតែសង្ឃមែនឲ្យត្រូវម្នាក់ពីរអ្នកមែនទេញោមគឺសង្ឃសុតសុតអញ្ចឹងវេរឲ្យស្រេចអត់មានប្រកេនទេហើយអត់មានមកខ្សឹបប្រាប់គ្នាឲ្យមុនទេណានិយាយគ្នាឲ្យថ្ងៃមុនមានយាយមួយនៅក្រៅប្រទេសនោះអត់ថាប្រទេសណាបើនៅក្រៅប្រទេសក៏ទេមកកាក់អាត្មាហើយពួកកឋិនវត្តប្រាសាទនេះមកថ្ងៃ17 18ខែ11ណាញោមប៉ិននេះអត់ប្រាប់កឋិនក៏ប្រកាសឲ្យលឺទេអីគាត់ប្រាប់តែដីគុណណាត្រៃជីវរហ្នឹងកណាទិញពីភូមិមាហើយកណាចង់ឲ្យដីគុណក្រាលក្រងអាហ្នឹងហ្មងញោមមិនកើតហេយើងកុំប្រគេនប៉ុន្តែកណាដាក់ចំណាំកណាបិទផ្លាករបស់កណាហ្មងអត់ដឹងថាហ្នឹងរបស់កណាដូចកូនរឿងអាហ្នឹងមកតែអាហ្នឹងមិនសង្ឃទានអាហ្នឹងគ្នាយើងណាហើយបានបញ្យលប្រាប់ប៉ុតអូមែនអញ្ចឹងបាច់ទេហ្នឹងហើយមកត្រៃអីក៏ត្រៃទៅញោមដាក់ចោលហ្នឹងទៅគេរឹសអាណាយកអាហ្នឹងហ្មងនោះបាច់ទៅភ័យទៅសញ្ញោគ្នាហើយមុនដាក់ផ្លាកមិនដាក់ផ្លាកទេតែសញ្ញោចុះសញ្ញោឡើងប៉ាតែបុគ្គលិកទានតែដែរមែនទេញោមចឹងនេះហៅថាកថិនកម្មកម្មរបស់កថិនហើយអ្នកក្រៅក្រងត្រូវចេះត្រូវយល់ត្រូវដឹងអីទៀតណាញោមណាដូចអាត្មាប្រាប់ញោមអញ្ចឹងរឿងរ៉ាវហ្នឹងវានៅច្រើននេះណាបើដល់ម៉ោងប៉ណ្ណឹងចោះណាញោមណាអញ្ចឹងពាក្យថាកថិនទានទានរបស់កថិនកថិនកាលកាលរបស់កថិនកថិនខេតខេតរបស់កថិនកន្លែងកើតកថិនកថិនកម្មកម្មរបស់កថិនឯអ្នកធ្វើកឋិនបានផលលាននៃសង្ឃនឹងច្រើនបើនៅក្នុងវិន័យបេដកលោកថាបរិយាយអត់អស់អញ្ចឹងបានន័យថាច្រើនញោមបរិយាយអត់អស់ច្រើនណាស់អញ្ចឹងញោមសង្ឃឹមញញឹមជឿជាក់ថាកឋិននឹងបានអានសង្ឃច្រើនព្រោះជាសង្ឃទានសុទ្ធសុទ្ធតែម្ដងណាញាតិញោមណាសូមអនុមោទនាស្ដាយណាស់ថាត្រូវទេសទៀតប៉ុន្តែដល់ម៉ោងទៅហើយចឹងពាក្យថាកឋិនញោមច្បាស់អស់ហើយញោមណាតែអាត្មាជឿតែច្បាស់បើមកទេសទេសថែមកញោមបើច្បាស់ហើយកាន់តែច្បាស់បើមិនទាន់ច្បាស់ក៏កាន់តែយល់បើសិនយើងយល់ក៏ចេះតែយល់ថែមចឹងហ្នឹងញោមណាពាក្យថាកឋិននេះហៅតាមតំបន់ខុសគ្នាញោមទៅជានីកំពង់ចាមត្បូងឃ្មុំដូចជាកចេះទៀតតែឬក៏ភ័យវែងអីទេដូចធ្លាប់លើហៅតខិននៅក្នុងបុណ្យហ្នឹងញោមមានហៅតខិននេះតខិនស្មានធ្លាប់លើអញ្ចឹងណាខ្ញុំកណាមិនបានទៅទេថ្ងៃនេះជាប់បុណ្យតខិនសពហើយហ្នឹងហើយហើយពីថ្ងៃមុននោះអ្នកសៀមរៀបមិនដឹងតែស្រុកណាទេភ្លេចបាត់ក៏ហៅថាកឋិនអត់បាននិមន្តដឹកគុណមកទេសកឋិនស្រុកកណ្ដាលបានមួយទៀតកឋិនបាទហើយបើអ្នកតកែវអាត្មាកឋិនណាអ្នកកឋិនអ្នកអំពេញហ្នឹងកឋិនណាសាកឋិននេះសាតកែវហ៎
នឹងកឋិនណាតកែវយើងថាតកែវអ្នកខុសពីតកែវខេត្តខ្លះយើងថាតកែវចឹងដែរចឹងភាសាតាមតំបន់มันសំខាន់ទេព្រោះកាលណាតំបន់ខ្លះក៏និយាយសូសៀងតាមពីបរមបរាណទៅអានឹងมันជាបញ្ហាទេតែឥឡូវជាបញ្ហាតើពាក្យថាកឋិនហ្នឹងមានន័យថាម៉េចហ្នឹងជាបញ្ហាកឋិនហ្នឹងកថដាក់ស្រៈអេដាក់ណកថេណេចេញោកថេណេខ្លះសរសេរអក្សរថហ្នឹងអក្សរថធំមានថធំថទូចញោមឆ្ងល់ថមិនមានថធំថតូចទេញោមអាថយើងថតូចថធម្មតាតថធំថយើងក្បាច់ឡើងលើចេះតិចណាអញ្ចឹងណាញោមអានឹងថធំណាថធំមានក្បាច់ទេថតូចអត់សូវក្បាច់ទេយល់ទេញោមដល់ទៅយើងសរសេរច្រើនសរសេរអក្សរថថតូចធម្មតាតែពីរហ្នឹងសរសេរអត់ខុសទេថធំហ្នឹងច្រើនសរសេរតាមបត្រៃ3ដកថធំហ្នឹងកថេណហ្នឹងហើយកថេណប៉ិនសរសេរមួយណាក៏មិនខុសដែរណាញោមណាញាតិញោមអើយដឹងឮអត់ទេមីក្រូមុខស្អុយស្អុយអញ្ចឹងញាតិញោមអើយកថេណណាណាកថេណនេះប្រែឲ្យស្រួលស្ដាប់ស្មាអត់វែកធៀបវែកបច្ច័យអីទេកែលោញោមវិញប្រែឲ្យស្រួលស្ដាប់ថាធ្វើសម្ពុតត្រៃជីវរប្រគេនសង់ចេះទៅវិញឬមួយទៀតរូបធម៌នឹងនាមធម៌បូកបញ្ចូលគ្នាឲ្យឈ្មោះថាកឋិនញាតិញោមអើយណែពីពីពីនៃនៃមួយទៀតកថេណៈនឹងប្រែថាពិបាករស់ពិបាកដោះពិបាករស់ពិបាកដោះហ្នឹងហើយចុះមិនក៏ប្រែអញ្ញាអញ្ញៃច្រើនម៉េចដូចគុណនឹងមិនតន់អស់ទេនរអញ្ញាអញ្ញៃយើងនឹងទៀតញោមមិនតន់អស់ទេបាទអាត្មាយកតែចំណុចដែលអស់យកមកស្រួលស្ដាប់ទេហើយបើអស់ហ្មងអញ្ញាអញ្ញៃញោមស្ដាប់មិនបានទេអញ្ចឹងកុំឲ្យអញ្ញាអញ្ញៃគេលោស្អីខាន់ស្អីគេមុនទេកឋិនទៀតទុកទេអញ្ញាអញ្ញៃនោះទៀតមិនអញ្ចឹងឲ្យញោមអ្នកអំពេញឥឡូវហេតុអីបានកឋិននឹងប្រគេនសម្ពុតត្រៃជីវរទៅសង់ព្រោះកថេណៈទៀនណៈនេះបានន័យថាឲ្យសម្ពុតនឹងមកឲ្យសម្ពុតមិនសម្ពុតញោមទេបើឲ្យសម្ពុតញោមមកអាត្មាស្លៀកក៏អត់ស្លៀកដែរតែអាត្មាឲ្យសម្ពុតអាត្មាទៅញោមក៏ញោមមកស្លៀកដែរពាក្យថាសម្ពុតបានន័យថាមកឈុតនឹងមកហ្នឹងពាក្យថាសម្ពុតដែរញោមណាចឹងបើសម្ពុតមកត្បូងបានន័យថាសម្ពុតនឹងអាចកាត់អាវក៏បានសម្ពុតក៏បានអាវខ្លីក៏បានអាវវែងក៏បានឃើញទេអាហ្នឹងហៅមកត្បូងនោះហ្មងដល់ទៅហៅសម្ពុត
គេច្រើនហៅសំពត់ពាក្យហ្នឹងគឺជាពាក្យនិយាយទាំងចពោទាំងស្បង់ទាំងសង្ឃេដីទាំងអស់ឬគេហៅថាសំពត់ស្បង់ស្បៃត្រៃចីវរស្ឡាប់លើដែរញោមសំពត់ស្បង់ស្បៃត្រៃចីវរហើយណាឬហៅថាសំពត់ត្រៃចីវរក៏បានស្ឡាប់លើដែរហើយបើយើងអត់យល់ហីមិនកឋិនទៅប្រគេនសំពត់លោកវិញណែវាអត់មែនតាក់តឹងជាមួយសំពត់ញាតញោមទេគឺសំពត់ស្បង់ស្បៃត្រៃចីវរពាក្យនេះដែលហៅថាកឋិនគឺធ្វើសំពត់ស្បង់ស្បៃត្រៃចីវរប្រគេនលោកហ្នឹងហៅថាកឋិនហ្នឹងនៃវិញថ្មប្រាប់មិញហ្នឹងណាញោមណាយល់ទេគេនឹងចាប់ដើមយល់បដាបដាយល់ហើយមួយទៀតកឋិនការបូកបញ្ចូលរូបពធនិងនាមពធចូលគ្នាឈ្មោះថាកឋិនរូបពធបានន័យថារបស់ដែលមានរូបនាមធបានន័យថាមានតែឈ្មោះអត់ឃើញរូបអញ្ចឹងឯងញោមមានតែរូបមានទាំងឈ្មោះត្រង់ណាគេហៅថារូបពធរូបពធយើងមើលឃើញត្រៃហ្នឹងមើលឃើញរូបបែរនេះញោមណែអញ្ចឹងបើកឋិនអត់មានរូបគឺត្រៃស្បង់ស្បៃត្រៃចីវរទេធ្វើកឋិនអត់កើតទេហ្នឹងហើយសម្រាញ់យ៉ាងម៉េចក៏អត់ចេញដែរអញ្ចឹងត្រូវចាំបាច់រូបពធគឺស្បង់សង្ឃដីចីពរ3នេះណាមួយក៏បានណាមួយហ្នឹងបានន័យថាអញ្ចឹង3ហ្នឹងបើអត់គ្រប់ទេញោមមានតែ1ឯងមានតែស្បង់1ឯងក៏បានដែរមិន3ហ្នឹងត្រូវតែមាន3ឯង3ហ្នឹងមានតែ1ណាក៏បានដែរអាហ្នឹងហៅថារូបពធនេះនេះជាពោហ្នឹងហើយហ្នឹងហៅរូបពធឃើញទេញោមឃើញទេឃើញទេឃើញឃើញឃើញមកស្មាមីក្រូអត់លឺទេនឹងឃើញនឹងហៅតែរូបធម៌ហ្នឹងហើយនាមធម៌មានតែឈ្មោះប៉ុន្តែអត់ឃើញរូបទេក៏មានតែឈ្មោះអត់ឃើញរូបទេដូចភិក្ខុសង្ឃលោកកុងចាំព្រះវស្សាញាតិញោមដែលមើលឃើញព្រះវស្សាទេមើលអត់ឃើញទេដឹងតែ3ខែលោកចាំប៉ុមើលមិនឃើញព្រះវស្សាទេមែនទេញោមណាអាភិក្ខុសង្ឃត្រូវមានកម្មគេហៅថាសង្ឃកម្មព្រមគ្នាក្នុងវត្តដូចជាត្រូវមានភិក្ខុម្អងយ៉ាងអន់បំផុតក្នុងវត្តត្រូវមានភិក្ខុម្អងចាំវស្សាតែបើវត្តនឹងមានលោកនេនទាំងអស់អត់ភិក្ខុម្អងមិនអាចហែកឋិនទៅបានទេឃើញទេញ៉ែនោណែអានឹងតាក់ទងរឿងមានឈ្មោះវិន័យណែឈ្មោះវិន័យដូចជាអ្នកក្រាលក្រងត្រូវចេះអានិសង្ឃ5ចាំមេត្តិកា8ពលិពោត2អនត្តតាការៈ24អត្ថតាការៈ17ប៉ិនញោមមើលមិនដែលឃើញហ្នឹងមែនទេញាតិញោមមានឈ្មោះហៅអញ្ចឹងការស្រស់ស្រួលការសាមគ្គីគ្នាក្នុងវិន័យកម្មរបស់សង្ឃអានឹងឈ្មោះថានាមធម៌
បើលោកមិនត្រូវគ្នាទេដល់ថ្ងៃចេញវស្សាញោមហែកឋិនទៅក៏អត់បានដែរនៅវាបោកចូលគ្នាអញ្ចឹងណាញោមណាឧទាហរណ៍3ខែក្នុងវស្សាពុទ្ធជាម្ចាស់ព្រះអង្គឲ្យភិក្ខុសង្ឃនឹងបង្កើតការសាមគ្គីគ្នាតែលោកសង្ឃ3ខែហ្នឹងមិនសាមគ្គីគ្នាទេឆ្លោះគ្នាតិចថាលោកអត់ចេះឆ្លោះគ្នាតើឆ្លោះដូចគ្នាណានិយាយមែននិយាយស្រស់អាញឹមអញ្ចឹងតើពោះលោកសម័យព្រះក៏ឆ្លោះដែរលោកចាអូឆ្លោះតបៅវត្តសម័យព្រះព្រះធម្មកថាឯព្រះវិន័យធោះឆ្លោះគ្នារឿងចូលប្រគុណនោះអូអស់ចាឆ្លោះឡើងបៃវត្តលោកចាណាញោមណាឆ្លប់ស្ដាប់រឿងហ្នឹងហ៎ឆ្លោះមើលទៅព្រះហានស្ដាប់ព្រះមិនចេញពីវត្តហ្នឹងទៅព្រះអង្គតគង់ក្នុងព្រៃមួយស្វាយតម្រៃនោះទៅបងអើយនេះឆ្លោះនឹងព្រះនៅផងខាងធម្មកថាលោកមានកូនសិស្សលោកកូនសិស្សគេកាន់ជើងលោកគ្រូគេទៅខាងវិន័យធម៌លោកមានកូនសិស្សលោកកាន់ជើងខាងកូនសិស្សខាងលោកគ្រូគេទៅហើយដល់តបិណ្ឌបាទញោមណាខាងធម្មកថាគេដាក់តែធម្មកថាគ្នាគេទៅញោមណាខាងវិន័យធម៌គេដាក់បាយតែវិន័យធម៌គ្នាគេទៅឆ្លោះដល់ទេវតាទៀតទេវតាណាស្រឡាញ់ធម្មកថាគេខាងធម្មកថាទៅទេវតាណាស្រឡាញ់វិន័យធម៌គាំទ្រខាងវិន័យធម៌គាត់ទៅឆ្លោះតាំងព្រះនៅនោះហើយរឿងរាល់ថ្ងៃឆ្លោះគ្នាមានអីចម្លែកញោមមែនទេញោមណាណាញោមណាឡូវនោះស្មុកស្មាញពេញ Facebook ហើយឡើយបើពេលណាក៏គឺគេជេរថ្ងៃមុននោះផុសវីដេអូមួយទេសរឿងនាងមាលិកាអគ្គមហេសីប្របាទបសេនតិកោសលសាវរៈចូលមើលខមមិនគេថាក្បាលហើយសោះអង្គុលអស់ទេវាអត់មានតាកតងអីសោះរឿងមាលិកាបាទមកដល់អូឥឡូវល្អអស់ទោះឥឡូវនេះអត់មានអីចម្លែកទេតាំងព្រះនៅក៏អញ្ចឹងដែរញោមមែនទេញោមណាយ៉ាងណាអដល់ហូចមកក្រុមគេថាអាឡប់អាឡប់ប្រឡប់ដល់គេថាក្បាលសំអង្គុលឈើមើលទៅចេះក្បាលឯងមិនក៏សំអង្គុលឈើអញ្ចឹងបានថាកាលនោះឆ្លោះញាតិញោមឆ្លោះដល់ទៅពពុទ្ធហាមបាត់ស្ដាប់ញាតិញោមត្រូវវិភាគសំបីពពុទ្ធហាមបាត់ស្ដាប់យុទ្ធសាស្ត្ររបស់ព្រះអង្គមានតែព្រះអង្គមិនហាមមិននិយាយមិនស្ដីតែព្រះអង្គចេញអំពីវត្តខុសិតារាមវត្តដែលលោកគង់ហ្នឹងចេញទៅតគង់នៅក្នុងព្រៃរខេតវត្តណាញោមនៅក្នុងព្រៃហ្នឹងគង់មកប្រសាណាញោម3ខែណាញោមញាតិញោមមកអង្គឯងឲ្យគុតក្នុងប្រសា3ខែតែដោយសារបុណ្យខ្ពស់ព្រះអង្គមានបុណ្យច្រើនដំរីបាលេឡៃកៈដំរីនឹងកលម្រើព្រះអង្គដូចមនុស្សចឹងនេះខ្ញុំដូចមនុស្សចឹងតើ
អស់ពីដំរីស្វាស្វាបេះផ្លែឈើឲ្យដំរីឲ្យព្រះអង្គសោយថ្វាយព្រះអង្គទៀតហើយដំរីនៅក្នុងព្រះអថកថាធម្មបទដំរីនឹងចេះជាងមនុស្សទៀតណាញាតិញោមមានទឹកក្តៅទឹកត្រជាក់ថ្វាយព្រះអង្គស្រង់ទៀតថ្វាយអានធម្មបទទៅដល់កន្លែងណាមកស្ងើចតែដំរីធ្វើបានមនុស្សធម្មតាធ្វើមិនបានជាសត្វណាធ្វើបានណាដោយថាមានកឡុកទឹកមួយអញ្ចឹងទៅហើយចង់ឲ្យទឹកនឹងក្តៅធ្វើទឹកក្តៅប្រគេនថ្វាយព្រះស្រង់គេទៅតគួតជាមួយនឹងមែកងប់ងប់ទៅឆេះទៅដុតអាកុលឈើក្បែរហ្នឹងឆេះទៅយកប្រមោយគេអាកុលឈើហ្នឹងទម្លាក់ចូលអាទឹកកឡុកហ្នឹងទៅដល់ទៅពេលវាលុតអស់ទឹកក្តៅល្មមទៅនិមន្តព្រះសម្មាសម្ពុទ្ធស្រង់ឃើញញោមណែនិយាយរឿងលោកឆ្លោះគ្នានេះសិនដល់បរិស័ទចែកបរិស័ទកូនសិស្សចែកកូនសិស្សទេវតានោះចែកទេវតាទៀតទេដោយបង្កើដល់វិភាកនាំគ្នាមកមើលព្រះមុនចេញពីវត្តបាត់ដល់គិតទៅញាតញោមយល់មកយល់អើប្រហែលព្រះលោកមិនគង់នៅផងហើយព្រះមិនស្ដាប់ផងយើងទៅគ្រប់គ្រងនៅណានេះក៏លែងជឿវិន័យធម៌នេះក៏លែងជឿធម្មកថាយូរយូរទៅអស់បាយឆានប្រោនេះយូរយូរទៅណាដល់យូរយូរទៅអស់អ្នកគ្រប់គ្រងគឺរត់ទៅរកព្រះដែលខ្លួនឯងត្រូវគ្នាវិញទៅនេះយុទ្ធសាស្ត្រមួយយើងគួរគិតដែរមនុស្សខ្លះគាំទ្រច្រើនខូចទៅវិញណាណាគាំទ្រទាំងខ្លួនឯងនឹងខ្លួនឯងវាភ្លេចហើយញោមចេះតែគាំទ្រអញ្ចឹងតើគិតឲ្យគ្រប់ជ្រុងជ្រោយមុននឹងធ្វើអីក៏ដោយអញ្ចឹងបានលោកតាឆឹងកានក៏ថាបើគេសរសើរលើកដំកើងកុំអញើតញើងគិតថាក្រន់គួខំគិតគូមើលឲ្យតាន់ក្រែងភ័ន្តស្មារតីដល់ខុសផ្លូវតែឆឹងកានក៏ថាអញ្ចឹងឯងខ្ញុំអញ្ចឹងគេសរសើរខ្លះសរសើរសម្លាប់យើងហ្មងហ្នឹងណាខ្ញុំជឿឯងខ្ញុំជឿជឿមកអ្នកជឿអញ្ចឹងគេសរសើរកុំចូលពេកណានិយាយគ្នាហើយតែបើគេនិន្នទាក៏កុំក្រោនទ្រាំសិនតែឆឹងកានគាត់ប្រាប់ថាបើគេនិន្នទាកុំអាក្រោតច្រឡោតតោតូមុខកញ្ញើគួខំគិតគូមើលតម្រូវណាកែតម្រូវក្រែងដើរចំផ្លូវមានប្រយោជន៍នឹងគេនិន្នាខ្លះយើងយកមកគិតដែរណាញោមណាដូចគេថាក្បាលល្អឯងសំគុលល្អស្អីមើលដែរអាក្បាលឯងបើថាវាសំយើងកែក្បាលយើងតិចកុំឲ្យវាសំមើលដែរអញ្ចឹងណាញោមណាអាហ្នឹងយើងមិនបាច់ក្រោតទេពេលណាសរសើរក៏ដោយនិន្នាក៏ដោយគិតសិនសរសើរខ្លះសម្លាប់និន្ទាខ្លះនាំឲ្យយើងល្អដែរទេមែនទេញាតិញោមយល់អញ្ចឹងត្រឡប់រឿងយើងមកវិញ3ខែបើមិនត្រូវគ្នាដល់ថ្ងៃប្រវណ្ណាចេញភាសាអ្នកដល់ថ្ងៃប្រវណ្ណាចេញភាសាបើអត់ត្រូវគ្នាទេចេញភាសាឲ្យញោមដល់ពេលហែកឋិនចូលកឋិនមួយនេះប្រកាសជាមិនល្អឡើយឃើញទេញាតិញោមចឹងធ្វើម៉េចត្រូវគ្នាហើយស្រស់ស្រួលគ្នាហើយអាហ្នឹងត្រង់ហ្នឹងអាស្រស់ស្រួលគ្នាអាត្រូវគ្នាអាសាមគ្គីភាពគ្នាគឺជានាមធម៌អ្វីដែលមានតែឈ្មោះ
បូកជាមួយរូបធម៌នេះបានឈ្មោះថាកថាយល់ទេញោមញោមយល់អញ្ចឹងមិនន័យហ៎មិន3ហ៎3ន័យកថាទី1ថានាំសម្ពុទ្ធប្រកេនប្រសង់កថាទី2ថារូបធម៌នាមធម៌បូកបញ្ចូលគ្នាមិនមែន3ទេតែ7ឯណែអាទី3នេះបានស្រួលទេកថាមានន័យថាពិបាករស់កម្ររស់ណែញោមគ្រោះថ្នាក់កន្លែងហ្នឹងកថាណាហើយបើអាត្មាថាពិបាកម្លឹងម្លឹងញោមប្រកាសជាឈប់ធ្វើហើយតែឈប់ធ្វើកុនហើយតែកុនវាធំជាងលខោនពលលខោនអស់គ្នាច្រើនពេកកុនមិនសូវអស់គ្នាបើបានមនុស្សធំធំជាងលខោនម៉េចញោមឥឡូវយើងវាភាពមិនបានកម្របបាក់ម្លេះបបាក់ណាស់នៅក្នុងកថាអ្នកថារកិច្ចបៃដកយើងលេខ8ព្រះវិន័យបៃដកលោកថាឧបមានឹងមនុស្សម្នាក់ទៅកាត់ឈើស្នឹងយកមកដោតនឹងផែនដីឈើនឹងវាពិបាករស់យ៉ាងណាកថាក៏ពិបាករស់អញ្ចឹងឃើញទេញោមมันស្រួលទេណាពិបាករស់តែបើសម្រាប់ញោមសម្រាប់ញោមគេហៅថាកថាទាយកញោមមិនសូវអីប៉ុន្មានទេមិនសូវខាតទេតែបើលោកសង្ឃខាតតែបើញោមមិនសូវខាតទេករណីអានិសង្ឃកថានឹងមិនទៅជាកថាតែអានិសង្ឃជីវរៈទានរបស់ញោមនៅតែមានអត់បានកថាតែបានអានិសង្ឃជីវរៈទានយល់ទេញោមអត់ខាតទេបនញោមនៅតែបានរហូតតែលោកសង្ឃខាតខាតបើសិនជាបញ្ហាមិនយល់មិនដឹងពីការក្រៅក្រងមិនដឹងពីវិន័យកិច្ចមិនដឹងពីជប៉ុនណាដែលត្រូវទាញយកមកក្រៅក្រងមិនដឹងខ្នាតមិនដឹងបន្ទាត់មិនយល់ក្រៅក្រងវាមិនឡើងកឋិនហ្នឹងណាញោមហ្នឹងហើយហើយដល់មិនឡើងកឋិនធ្វើម៉េចបានសម្រេចអានិសង្ឃ5ទៅលោកសង្ឃខាតអនាមន្តចារោក៏អត់អាសមាទានចារោក៏អត់គណៈភោជនังក៏អត់យាវតតជេវរังយោចតតជេវរុបាតោសោនេសង្ឃវិសតិអត់ដូចគ្នាហ្នឹងបើអត់ត្រឹមត្រូវណាញាតិញោមហើយបើញោមបានមិនទៅជាកឋិនតែញោមទៅជាជេវរៈទានប្រហើយហើយអានិសង្ឃជេវរៈទាននៅតែរូបស្អាតដូចតែកឋិនចឹងនៅតែអញ្ចឹងតែនេះវាសំខាន់ពីរផ្នែកទេបុណ្យក្រៅពីហ្នឹងសំខាន់តែមួយទេគឺញោមទេរៀបចំបុណ្យលោកសង្ឃជាបដិគ្គាកតែកឋិននេះត្រូវសំខាន់ទាំងពីរទាំងទាយកអ្នកឲ្យទាំងបដិគ្គាកអ្នកទទួលត្រូវតែមានវិន័យកិច្ចចេះយល់ដឹងទាំងអស់ទៅបានកឋិនហ្នឹងវាទៅរួចកុំទេពិបាកច្រើនពេកទេអាសនុកខ្លះទៅនាំញាតិញោមស្ដាប់ទៅគួរយ៉ាប់មែនទេញោមណាឥឡូវយើងនិយាយឲ្យស្រួលវិញណាញោមណាហ្នឹងអាត្មាចង់បញ្ជាក់ប្រាប់ញោមនិយមន័យនៃពាក្យថាកថាដែលពិបាកធ្វើពិបាកលៃពិបាកនឹងប្រព្រឹត្តទៅឃើញទេញាតិញោមចាស់ដូចម្ដេចបើគេសួរដូចម្ដេច
ហៅថាកឋិនាកឋិនកាលដូចម្ដេចហៅថាកឋិនខេតដូចម្ដេចហៅថាកឋិនកម្មនេះមានយ៉ាងហ្នឹងញោមកឋិនទានកឋិនកាលកឋិនខេតកឋិនកម្មណាសពាកឋិនទាំងអស់ថ្ងៃនេះញោមចុះមិនបានញោមជ្រើសរើសយកតែពាក្យហ្នឹងមួយមកដាក់ថាកឋិនទានមិនមិនព្រមដាក់ថាពិធីបុណ្យកឋិនខេតឬពិធីបុណ្យកឋិនកាលហេតុអីបានត្រូវយកតែមួយពាក្យនឹងដល់4 5នោះហ្នឹងមិញហ្នឹងលើឯងញាតញោមបណ្ឌពុនណាច្រើនណាស់ញាតញោមមិនន័យច្រើនណាស់ណាមិញបានត្រូវយករើសយកតែមួយន័យកឋិនទានគឺន័យការឲ្យព្រោះយើងប្រើពាក្យទានអ្នកពីមុខតដាក់ស្រាណូមិនចឹងឯងញោមតោសាណោទៀនអ្នកអញ្ចឹងហីទៀនអ្នកនឹងប្រែថាម៉េចឲ្យអញ្ចឹងបើដាក់កឋិនទៀនញោមកំពុងតែឲ្យសម្ពុតកឋិននេះពងតេញដាក់មកនេះបែពងឲ្យហើយឲ្យហើយប្រគេនដូចគ្នាខុសគ្នាដូចគ្នាឲ្យប្រគេនជូនថ្វាយដូចគ្នាខុសគ្នាដូចគ្នាមានអីខុសអញ្ចឹងទៀនអ្នកប្រែថាប្រគេនមកបានមែនទេញាតិញោមទៀនអ្នកប្រែតថ្វាយក៏បានទៀនអ្នកប្រែតឲ្យក៏បានទៀនអ្នកប្រែតជូនក៏បានមកពីស្រុកយើងមានប្រភេទខុសគ្នាមានព្រះរាជាមានព្រះសង្ឃមានចាស់ប្រធាចារ្យមានក្មេងហើយបើស្រុកគេអត់មានភាសាច្រើនលំដាប់ដូចយើងអញ្ចឹងគេប្រើពាក្យតែមួយឧទាហរណ៍ថាម៉ែក៏យូកូនក៏យូប្តីក៏យូប្រពន្ធក៏យូនេះយើងយំ I miss you you តែប៉ុណ្ណឹងអត់មានអញមីសអូនសំឡាញ់ចិត្តបងតែមួយគត់បងសំឡាញ់ល្វែងពេកគេប្រើតែមួយប៉ុន្តែយើងវាមានសង្កសັບរាជសັບហើយនឹងសម្អញសັບធម្មតាមែនទេយើងយំព្រះរាជាប្រកករណាថ្លៃពិសេសជីវិតលំកល់លើត្បូងហើយណាទូលព្រះបង្គំជាខ្ញុំម្ចាស់ហើយណាញាតិញោមហើយយើងពេលខ្លះវាពិបាកញោមញោមខ្លះពិបាកនិយាយគ្នាទៅនិយាយមួយលោកឲ្យមួយស្ដាច់នេះទៅនិយាយអាម៉េចអត់ត្រូវនេះអត់ពិបាកទេទូលបង្គំគឺដឹងតែស្ដាច់ហើយទូលបង្គំហើយបើនិយាយមួយលោកបាច់ទូលបង្គំហ្នឹងបាច់ទេខ្ញុំប្រកាសរណាហើយណាញាតិញោមហ្នឹងហើយទូលបង្គំអើខ្ញុំព្រះករណាអត់មានអីពិបាកទេហើយបើនិយាយជាមួយលោកឆ្លើយលោកតកណាតែព្រះព្រះមហាសត្វករណាថ្លៃពិសេសឃើញទេញាតិញោមមានអីពិបាកមែនទេញោមណោះបើញោមណាស់ទៅយកពាក្យស្ដាច់មកប្រើមួយលោកអស់ហើយព្រះអង្គមុនឆាន់ព្រះអង្គមុនសោយសោយអីញោមឆាន់ទៅសោយងាយឆ្អែតទេមែនទេដល់ទៅសង្កសັບយើងនិយាយពាក្យសង្ឃមួយញោមដូចអាត្មាអាត្មាមនុស្សសាមញ្ញទេដល់ទៅមកជាលោកសង្ឃអាត្មានិយាយភាសាសង្កសັບជាមួយញោមញោមអាត្មាហើយដល់ញោមចឹងណាអាត្មាមនុស្សធម្មតាដល់ទៅអាត្មាបុសលោកសង្ឃកណារីគុណម្ចាស់កណាព្រះអង្គចេះព្រះអង្គចុះហ្នឹងមានអីមែនមែនញោមយល់ហ្នឹងអញ្ចឹងបើយើងនិយាយពីកឋិនទានយកកឋិននេះប្រគេនសង្ឃឃើញទេ
ចឹងបានយើងអត់ប្រើកឋិនខេតទេព្រោះវាអត់ត្រូវមួយពាក្យហ្នឹងគឺពាក្យនេះពាក្យកឋិនទានបានសរសេរសម្បត្តិបុណ្យដាក់កឋិនទានគឺប្រគេនចំពោះព្រះសង្ឃនៅវត្តសង្សំកុសលញាតិញោមអើយអើញាតិញោមយល់ចាស់ដល់កឋិនកាលកឋិនកាលបើប្រើក៏វាមិនខុសដែរប៉ុន្តែវាអត់សូវចំគេប្រើពាក្យកឋិនកាលគឺគេនិយាយកាលវេលារបស់កឋិនគឺរាប់ពីថ្ងៃ100ខែអាសត់មករហូតដល់ថ្ងៃប្រមាណបានអស់កឋិនញោមពេញបរមីខែប្រគុណណាខែចែកណាខែកដកណាអូអីដូចខែមិញទេហ៎ញោមពី100ខែអាសត់ដល់ពេញបោខែមិញទេហ៎កដកច្បាស់អត់ហ្នឹងប្រកបតោះជឿតាមញោមម្ដងកដកក៏កដកអញ្ចឹងបើសរុបទៅប៉ុន្មានថ្ងៃញោម29ថ្ងៃអាហ្នឹងគេហៅថាកឋិនកាលហើយតិចញោមទៅធ្វើខុសហ្នឹងវាអត់ត្រូវរឿងកឋិនទេមែនទេញោមអត់ត្រូវរឿងទេញោមដឹងដូចជាន់គ្នាច្រើនគិតចង់ដាក់បនកឋិនឯងថ្ងៃពេញបោខែមឹកកសេម្ដងវាស្រឡះគេវាអត់ត្រូវរឿងណាញោមណាចឹងបានហៅថាកឋិនកាលគឺមានកាលចឹងមានកាលវេលាណាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គអនុញ្ញាតឲ្យតែពេលចេញភាសាហើយគឺច្រឡប់ពីពេលចេញភាសាទៅ29ថ្ងៃណាញោមណាធ្វើថ្ងៃណាក៏បានដែរតែឥឡូវចោះទៅសៅរ៍អាទិត្យសៅរ៍អាទិត្យសៅរ៍អាទិត្យហ្នឹងហើយចុះមួយទៀតកឋិនខេតដូចម្ដេចកឋិនខេតខេតហ្នឹងសរសេរដូចខេតតកែវខេតព្រៃវែងខេតកំពង់ចាមខេតកំពង់ស្ពឺអីចឹងណាខេតសរសេរដូចគ្នាខសរសេរតជាងតណាញោមភាសាបាលីតញោមខេតហ្នឹងណាភាសាបាលីតខេតប្រែជាភាសាខ្មែរថាស្រែញោមស្រែហើយញោមស្គាល់ស្រែទេស្រែគេសម្រាប់ធ្វើអីធ្វើស្រូវស្រូវហ្នឹងគេយកពូជស្រូវយកទៅធ្វើនៅហ្នឹងបានផលស្រូវមកវិញគឺស្រែដល់ហៅថាកឋិនខេតបានន័យថាកន្លែងដែលសាព្រោះពូជកឋិនឲ្យដុះអូកឋិនមានស្រែទៀតហ៎ហ្នឹងញោមចាំបានថាថ្ងៃនេះចង់ទៅអស់ហ្មងឲ្យញោមយល់ចាំមិនកឋិនខេតហ្នឹងយ៉ាងម៉េចជាពូជរបស់កឋិនដែលកើតចេញមកកឋិនកើតចេញពីពូជអីមុនឥឡូវនិយាយពូជកឋិនហ្នឹងហើយពូជកឋិនពូជរបស់កឋិនមាន2ដែលត្រូវកើតបើញោមដាំដូងវាចេញពូជដូងហ៎ញោមមែនទេញោមដល់ឲ្យញោមដាំខ្នុរពូជខ្នុរដល់ញោមដាំកឋិនពូជកឋិនចាឥឡូវកឋិនខេតខេតរបស់កឋិនស្រែរបស់កឋិនហ្នឹងរឿងអីលោកសំដៅលើចំណុច2យ៉ាងទី1ពូជរបស់កឋិនកើតគឺស្បង់ជីវរហ្នឹងហើយដោយដើមហេតុនៃការកើតនៃរឿងកឋិនហ្នឹងមានរឿងក្នុងព្រះវិន័យបិដកហ្នឹងដដែលវិន័យបិដកលេខ8ត្រង់កឋិនអ្នកខន្ធកៈញោមមានឱកាសឯងអានលេងលេងសិនទៅកុំចេះតែជឿគេតាទំ13មិនហ៊ានធ្វើកឋិននេះខ្លាចងាប់ចេះតែភូតខ្លួនឯងនោះហ្មង
នឹងពិភពមិញគេឆាត Telegram មកតែគុណកណាអត់តាន់ការប្តីផងទូត្រៃបានអត់សួរថាមិនខុសអីញោមអេឬគេថាអត់បានទេអាហ្នឹងវាគេមានហាមខាត់បើអត់មានប្តីមានអីចឹងត្រូវខុសនេះខុសនោះតាអាត្មាថាអត់ទេហើយបើញោមអត់ការប្តីហ្នឹងទូលកឋិនយ៉ាងណៃអាត្មាអត់តាន់មានប្រពន្ធហ្នឹងទទួលកឋិនងាប់ដែរណាណាស់ញោមណាស់មែនញោមចាអាត្មាពួកអាត្មានៅវត្តពេលខ្លះមានតន់ពេញកំឡោះផងលោកនេនទុយទុយມັນងាប់អស់ពេញវត្តឯកឋិនឡំដល់អញ្ចឹងហើយកឋិនឡំនោះលោកផ្អើលពេញវត្តអត់បានទេងាប់ទៅយើងវាអត់តកតងអីរឿងហ្នឹងទេអញ្ចឹងឲ្យញោមព្យាយាមអានព្យាយាមយល់កាលណាញោមអានបន្តិចញោមយល់បន្តិចញោមអត់គិតថាកឋិនហ្នឹងចង្រៃទេតែកឋិននឹងចង្រៃអត់ទេកន្លែងខ្លះទូត្រៃក្មេងអត់ហ៊ានទូលទេទុកឲ្យចាស់ចាស់ទូលបើកាលណាក្មេងទូលរស់ស៊ីអត់មានអញ្ចឹងគេឲ្យចាស់ចាស់ទូលអូញោមចាញ់មនោគមចាស់ចាស់ហើយចាស់ចាស់គាត់ចង់ទូលមិនចង់ឲ្យយើងទូលហ្នឹងបាទវាអត់មានតកតងរស់ស៊ីមានមកស៊ីមានមានតកតងឲ្យមួយកឋិនខ្ញុំកឋិនមានដឹងរឿងហ្នឹងណារស់ស៊ីមានមានលើញោមហ្មងកឋិនអត់ដឹងទេមែនទេញោមតិចមកបន្ទោសកឋិនណារស់ស៊ីមានបន្ទោសកឋិនរស់ស៊ីក្របន្ទោសកឋិនអត់ទេណាកឋិនសុំអត់ដឹងអត់លឺគឺញោមខ្លួនឯងអ្នកធ្វើកឋិនទូលបានទេរស់ស៊ីដាក់អត់មានប្តីធ្វើបានទេខ្លាចប្រើអត់មានប្រពន្ធធ្វើបានទេខ្លាញ់ផ្ទះបាញ់ងាប់មួយក្រក់ក្រៃមកកថាហ្នឹងតែតាមពិតចាស់ចាស់គាត់ចង់ទូលហ្នឹងគាត់គិតដែរបើឲ្យក្មេងក្មេងទូលអញឆ្នាំក្រោយនឹងបានធ្វើអត់ក្រៃលោកដើមរួយបានអីទូលគេអញ្ចឹងប្រាប់ទៅលួងទៅអោះកុំទូលទេក្មេងអូនណាកុំចាំចាស់ទៅយើងនៅរស់ស៊ីមានកូនមានចៅចេះមិនបានទេដាក់ណាស់អញ្ចឹងទៅហើយគេជឿព្រៀតទៅនឹងខុសអីដោយហូបអំពើអាចុងចេះហែលទឹកហ៎គាត់មិនដឹងភូតក្មេងហ្មិចភូតចឹងហ្មងភូតដោយយកដោយសន្តិវិធីនេះកាលបានអំពើមកដើមអាត្មាធ្លាប់ខ្លួនឯងចឹងអាបងបងគេថាហែងអត់ទាន់ចេះហែលទឹកហ៎អូនណាហែងស៊ីអំពើកុំស៊ីអាកុលធ្ងន់ណាស់លិចផ្លាប់គេថាគេធ្លាប់ហើយលេចផ្លាប់ប៉ុន្តែមុនចេះហែលទឹកហ្នឹងគឺគេស៊ីអាចុងហ្មងដល់ឲ្យយើងបានអំពើមកដើមមកយើងកាត់អាគុលគុលឲ្យអាចាស់ចាស់បងបងនោះអស់អាចដូនមួយស្មាហើយយកអាចុងហ្នឹងគេថាគេចេះហែលហើយគេធ្លាប់ស៊ីអាចុងហ្នឹងហើយយើងណាអាចុងហ្នឹងតាមពិតអាចុងសាប់អាគេអាគុលផ្អែមនោះទៅបងអើយអានណែវិធីសាស្ត្របោកនោះឆ្ងាញ់ណាមែនទេញ៉ែនោមញ៉ែនោមអើយលឺហើយញោមអត់មានទោះអីទេកុំភ័យជាមួយកឋិនណាញោមណាអាណិតកឋិនផងកឋិនណាត់ដឹងរឿងអីទេញោមភ័យមើលកឋិនវិញលឺហើយញោមហ្នឹងហើយអញ្ចឹងកឋិនណាខេតគឺកន្លែងដែលកើតស្បង់ស្បៃត្រៃជីវរនឹងឯងបើអត់ស្បង់ស្បៃត្រៃជីវរធ្វើកឋិនអត់បានទេចុះបើសិនជាខ្ញុំកណាអត់ស្បង់ក៏អត់ចពោក៏អត់សង់ក្តីក៏អត់ប៉ុន្តែមានលុយ10,000 ដុល្លារ
ប្រគេនដីគុណជំនួសកឋិនហ្មងហើយកឋិនហ្នឹងយកលុយ10,000ដុល្លារក្រៅក្រមហ្មងឡើងកឋិនហ្នឹងអត់ហ្នឹងនិយាយចឹងអត់ហ្មងតែនេះញ៉ែនោះអត់ហ្មងនឹងញោមពំច្រឡំណាហើយកឋិននេះអាត្មាប្រាប់ញោមមិញម៉េចស្បង់មួយចពោមួយសង្កដីមួយតែកន្លែងខ្លះត្រូវរកក្រែទៀតក្រែភួយមុងក្រែល្អល្អបានខែកឋិននឹងដែរតែញោមដល់ពេលហែវេទៅក្រៅក្រងទៅគេលើកក្រែដាក់ឲ្យពេញពហិរនឹងអស់រកតម្លៃលោកគង់អត់បានព្រោះអានឹងកឋិនអានឹងអត់បរិស័យទេប្រកេតនឹងបានហើយល្អហើយតែមិនមែនយកក្រែមកក្រៅក្រងទេគឺយកស្បង់ឬជាពោឬសង្កដីយកមកក្រៅក្រងតែនេះហៅថាបរិវាររបស់កឋិនដាក់មកដាក់មកខុសទេអង្គមកតោនទៀតមកបើពហិរធំដែរ7ដល់10តោនបានហ្នឹងក៏ដាក់មកអត់ខុសទេប៉ុន្តែមិនមែនយកអង្គក្រៅក្រងទេគឺយកស្បង់ជាបសង្កដីយកមកក្រាក្រមយកលេងញោមហ្នឹងអញ្ចឹងបើមានហ្នឹងក៏មិនខុសដែរដាក់មកប៉ុន្តែក្រាក្រមហ្នឹងក៏រហូតស្បង់ជាបសង្កដីប៉ុន្តែចឹកដឹកគុណបើមានស៊ីម៉ង5តោនយកមកប៉ុន្តែសួរយកស៊ីម៉ង់ក្រាក្រមថាអត់ទេយកស្បង់ជាបសង្កដីយកលេងញោមអញ្ចឹងកឋិនខេតគឺកើតដោយស្បង់ជាបឃើញទេញ៉ែនោះគឺកឋិនខេតដែរស្បង់ជាពរគឺប្រភពនៃការកើតស្បង់ជាពរហ្នឹងហ្មងពីដើមមិញមានសោតមានកបាសមានសបកថ្មីមានរោមសត្វច្រើនណាស់ញោមណាហ្នឹងឯទាំងអស់ហ្នឹងផ្សំចូលគ្នាកើតទៅជាជាពរអាហ្នឹងហៅថាពូជដែលដោះកឋិនគឺមកពីហ្នឹងមកពីកបាសមកពីសោតមកពីសបកថ្មីមកពីរោមសត្វអីហ្នឹងអាហ្នឹងហៅថាប្រភពនៃការកឋិនទី2គឺមកអំពីមានលោកសង្ឃនឹងហ្មងបើអត់លោកសង្ឃហើយកឋិនតនាក៏អត់បានដែរមែនទេញោមតិចច្រឡំហើយកឋិនទៅឲ្យម៉ែទៅអត់ទេណាខ្ញុំចង់ហើយកឋិនឲ្យម៉ែម្ដងអត់ទេតែបើជូនម៉ែដើម្បីធ្វើកឋិនបានមែនទេញោមណាអេដូចចង់ហើយកឋិនទៅលោកគ្រូម្ដងអ្នកគុណគ្រូកាលនៅពហិនអសរលោកគ្រូនោះក៏ក្រាក្រងបានដែរតើលោកសង្ឃនឹងហ្មងហើយលោកសង្ឃនឹងតើលោកភិក្ខុទៀតអានឹងវិន័យវិន័យកិច្ចហ្នឹងត្រូវតែមានភិក្ខុលោកនេន10,000 10,000 100,000អង្គអត់ភិក្ខុមួយអង្គធ្វើកឋិនអត់បានទេចាំបាច់ណាអីអាត្មាធ្លាប់ទេប្រាប់ញោមដែរពុតមួយវិន័យមួយទៀនក្នុងវិន័យមួយទៀនក្នុងប្រសោតឯទៀនក្នុងប្រសោតអត់គិតលោកនេនឲ្យតែសង្ឃគឺចិត្តចំពោះសង្ឃសង្ឃទាំងអស់តែបើក្នុងវិន័យនេះកឋិនវិន័យនេះគឺត្រូវតែមានភិក្ខុសង្ឃចិត្តដឹកគុណបវត្តនឹងភិក្ខុមានមួយអង្គគិតមិនហើយក្បួនខ្នាតក្រាលក្រមនឹងត្រូវប្រមាណអង្គត្រូវ5អង្គឡើងទៅចុះបើមានភិក្ខុមួយអង្គដឹកគុណគិតមិនទៅអានឹងគេខ្ចីអានឹងគេថាខ្ចីឥទ្ធិអវត្តសំកុសលខ្ចីប្រសាទនាងខ្មៅឧទាហរណ៍ទេសំសល145ប្រសាទនាងខ្មៅ345មិនខ្វះទេតត់មួយជើងប៉ះ5អង្គខ្វះដែរបើឧទាហរណ៍បើខ្វះណាញោមណាបើខ្វះបើខ្វះអង្សំអង្សាឥឡូវមាន1អង្គខ្វះ4អង្គទៀតធ្វើម៉េចគ្រប់5មើខ្ចីពីវត្តផ្សេងបាន4អង្គបានខ្ចី
មកធ្វើជាគណៈពរកៈគណៈពរកៈហ្នឹងមកគម្រប់សង្ឃឲ្យគ្រប់5តែអត់មានសិទ្ធចាត់ចែងលៀបដែលកើតក្នុងអារាមរបស់គេទេហាក់គណៈពរកៈអញ្ចឹងខ្ញុំណាគ្រប់5ជាខ្ចីបាន4តែបើវត្តហ្នឹងអត់មានទេមានលោកនេនចាំទេអត់បានទេត្រូវតែមានលោកផឹកមកមួយអង្គយល់ទេខ្ញុំហើយខ្ចីគេបានមក4អង្គហ្នឹងគឺមកធម្មតាហ្មងមកគង់ជាហត្ថបាសមកគង់សោតកថាមើលគេហ្នឹងតែអត់មានចាត់ចែងលៀបរបស់គេបានទេណាក្នុងវិន័យលោកថាលៀបកើតក្នុងអារាមណាលៀបកើតក្នុងអាវាសណាអ្នកដែលចាំប្រសាក្នុងទីនោះមានសិទ្ធចាត់ចែងមិនមែនមានចៅអាវាសវត្តផ្សេងមកចាត់ចែងនោះទេអញ្ចឹងព្រះអង្គហ្នឹងលោកត្រូវចាត់ចែងណែព្រះអង្គនេះត្រូវប្រគេនចំពោះ1នេះចំពោះ2ហើយអត់មានអេកណាមកខំខ្ចីកណាមកណាកណាមកផ្លូវឆ្ងាយណាចំពោះអត់មានប្រើសំបីអត់ទេគេឲ្យអីយកហ្នឹងទៅក៏អត់មកមកលោឡាញ៉ៃញ៉ៃហ្នឹងទេអត់ទេយល់ទេញាតិញោមញាតិញោមអំពេញយល់នឹងហៅថាកឋិនខេតនោះមានច្រើនណាស់ប្រទេស29ថ្ងៃនោះណាទៅទេផ្លែតអស់អញ្ចឹងញោមមួយទៀតកឋិនកម្មណែមិញកឋិនទានកឋិនកាលកឋិនខេតកឋិនកម្មកឋិនកម្មកម្មរបស់កឋិនមានកម្មច្រើនដូចស្មើថាបុណ្យធម្មតាបច្ច័យ4ជ័យវរៈទានធម្មតាញោមធ្វើតែញាតិញោមធម្មតាហ្នឹងទៅលោកសង្ឃមកដល់ក៏សោតសោតចប់ទៅទេឆាន់ទៅរួចឆាន់ហើយក៏មុនទៅវត្តទៅប្រគេនអីក៏ប្រគេនទៅតែនេះអត់ទេណាញាតិញោមណាហើយបើកម្មធម្មតាដូចបច្ច័យ4ចម្រើនបជនអីញោមលើកមកប្រគេនលោកមកតែកថាអត់ទេណាអត់បានឡើងប្រគេនផ្ទាល់ទេណាញាតិញោមតែបានប្រគេនផ្ទាល់ដែរអញ្ញោមតែច្រឡំមកទៅអត់បានឲ្យប្រគេនតិចមកងោលោកកដាលពហិរហ្នឹងទៅតាតាមិនសូវងោច្រើននិយាយងោចាអត់យល់ញោមាប្រគេនផ្ទាល់មិនបានអត់ទេជួបខានជួបដូចគុនយូរហើយប្រគេនផ្ទាល់ហ្មងតែកុំអាខានយូរក៏ដែរអាខានឆាក់ក៏ដែរមិនបាច់ផ្ទាល់ហើយដល់យើងថាអញ្ចឹងខឹងយើងហ្មងលោកវត្តនេះរឹកក៏ប្រគេនផ្ទាល់យកអូអត់ទេយកបើកឋិនទៅផ្ទាល់ហ្មងញោមមែនទេញោមអញ្ចឹងកឋិនខុសពីទៀនផ្សេងផ្សេងហ្នឹងឃើញញោមតើដាក់ដាក់កដាលវិហារដាក់កដាលវិហារចោលទៅឃើញខុសទេឃើញសង្ខកម្មទេកម្មហ្នឹងខុសគេហ្នឹងឃើញទេដល់ទៅពេលនៅកដាលព្រះវិហារញោមវេហើយអាចារ្យវេហើយដោយវាចារឲ្យឈ្មោះថាប្រគេនហើយវេហើយហ្នឹងប្រគេនហើយវាចារសំប្រងនិមន្តក្រាលក្រងនៅសម្ពុទ្ធត្រៃជីវរហាក់បីដូចជាអណ្ដែតសាស្ត្រឯដល់អាកាសមធ្យចំកដាលព្រះវិហារអញ្ចឹងលោកម្ចាស់ឲ្យក្រាលក្រងបានមុនចោះវេហើយប្រុចចុះទៅផ្ទះបាត់ហើយមិនបាច់នៅអឺតមើលទេលោកធ្វើអីធ្វើទៅហើយមិនបាច់ប្រគេនទេຕົកហ្នឹងហើយណាញាតិញោមអាហ្នឹងខុសពីគេទេគេឃើញសោះឃើញកឋិនកម្មហ្នឹងខុសគេទេញាតិញោមអត់អាចប្រគេនបានទេណាញោមណាបើដល់រាប់ណាញោមប្រគេនបានកឋិនទាននេះលែងឈ្មោះថាជាសង្ឃទានសុទ្ធសុទ្ធព្រោះកឋិនជាសង្ឃទានសុទ្ធសុទ្ធអត់សង្ឃទានคล้ายคล้ายយើងធ្វើសង្ឃទានរាល់ថ្ងៃពេលខ្លះសង្ឃទានคล้ายคล้ายណាឯកឋិននេះអត់คล้ายคล้ายទេគឺសង្ឃទានពិតប្រាកដព្រោះញោមមិនបានប្រគេនចំពោះអង្គណាមួយឡើយណាញោមណា
ណាញោមណាចិត្តដែលថាសង្ឃទានខ្លែងខ្លាយរាល់ថ្ងៃនេះវាខ្លែងខ្លាយពេលខ្លះនិមន្តលោកមកទៅអង្គនេះរៀងស្និទ្ធជាងទៅប្រគេនរៀងច្រើនតិចទៅអង្គនោះមិនសូវស្និទ្ធទៅប៉ុណ្ណឹងទៅបានណាដឹងឆ្នាំណាជួបលោកនឹងទៀតផងអង្គនេះរៀងជ្រះថ្លាតិចទៅដាក់រៀងច្រើនតិចអង្គនោះរៀងជ្រះអត់ផ្លឹកសូវថ្លាជ្រះធម្មតាគេប៉ុណ្ណេះសិនទៅមិនដឹងថ្ងៃណាជួបទៀតផងបានជ្រះទៀតផងណាយំណោះហ្នឹងហើយអញ្ចឹងបានជាពេលខ្លះសង្ឃទាននឹងអត់ពិតប្រកបទេហើយសង្ឃទានសុតសុតនេះសង្ឃទានបានផលច្រើនជាងបាទនៃបុគ្គលិកទានអញ្ចឹងកថាហ្នឹងគេហៅថាបានផលច្រើនមកអំពីធ្វើជាមួយសង្ឃសុតសុតតែម្ដងឮហើយញោមសង្ឃសុតសុតអត់មានអត់មានខ្លាយខ្លាយទេគឺពួកពាក្យតែសង្ឃមែនអីត្រូវម្នាក់ពីរអ្នកមែនទេញោមគឺសង្ឃសុតសុតអញ្ចឹងវេរឲ្យស្ដាច់អត់មានប្រកេនទេហើយអត់មានមកខ្សឹបប្រាប់គ្នាហើយមុនទេណានិយាយគ្នាហើយថ្ងៃមុនមានយាយមួយនៅក្រៅប្រទេសនោះអត់ថាប្រទេសណាក៏នៅក្រៅប្រទេសក៏ទេមកកាក់អាត្មាហើយពួកកឋិនវត្តប្រាសាទនេះមកថ្ងៃ17 18ខែ11ណាញោមប៉ិននេះអត់ប្រាប់កឋិនក៏ប្រកាសឲ្យឮដែរអីគាត់ប្រាប់ថាដូចគាត់ណាត្រៃចីវរហ្នឹងកណាទិញពីភូមិមេហើយកណាចង់ឲ្យដូចគុណក្រៅក្រងអាហ្នឹងហ្មងញោមមិនកើតហេយើងកុំប្រគេនប៉ុន្តែកណាដាក់ចំណាំកណាបិទផ្លាករបស់កណាហ្មងអត់ដឹងថាអានឹងរបស់កណាដូចគុណរឿងអានឹងមកតែអានឹងមិនសង្ឃទានអានឹងគ្នាយើងណាហើយបានបញ្យលប្រាប់ប៉ុតអូមែនអញ្ចឹងបាច់ទេហ្នឹងហើយមកត្រៃអីក៏ត្រៃទៅញោមដាក់ចោលនោះទៅគេរឹសអាណាយកអានឹងហ្មងនោះបាច់ទៅភ័យនោះសញោគ្នាហើយមុនដាក់ផ្លាកមិនដាក់ផ្លាកទេតែសញោចុះសញោឡើងប៉ះតែបុគ្គលិកទានដែរមែនទេញោមចឹងនេះហៅថាកថិនកម្មកម្មរបស់កថិនហើយអ្នកក្រៅក្រងត្រូវចេះត្រូវយល់ត្រូវដឹងអីទៀតណាញោមណាដូចអាត្មាប្រាប់ញោមអញ្ចឹងរឿងរ៉ាវហ្នឹងវានៅច្រើននេះណាបើដល់ម៉ោងប៉ណ្ណឹងចុះណាញោមណាអញ្ចឹងពាក្យថាកថិនទានទានរបស់កថិនកថិនកាលកាលរបស់កថិនកថិនខេតខេតរបស់កថិនកន្លែងកើតកថិនកថិនកម្មកម្មរបស់កថិនឯអ្នកធ្វើកថិនបានផលលាននៃសង្ឃនឹងច្រើនបើនៅក្នុងវិន័យបេដកលោកថាបរិយាយអត់អស់អញ្ចឹងបានន័យថាច្រើនញោមបរិយាយអត់អស់ច្រើនណាស់អញ្ចឹងញោមសង្ឃឹមញញឹមជឿជាក់ថាកថិននឹងបានអានសង្ឃច្រើនព្រោះជាសង្ឃទានសុទ្ធសុទ្ធតែម្ដងណាញាតិញោមណាសូមអនុមោទនាស្ដាយណាស់ថាត្រូវទេសទៀតប៉ុន្តែដល់ម៉ោងទៅហើយចប់ប៉ុណ្្នឹងទៅញោមណាការសំដែងធម្មទេសនាប្របានប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមញាតិញោម20ទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតិបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កេពេអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង